ឥសីអាគីណេតនោះធម្មតាបណេតលោកបើកលេចទៅត្រូវឆេះទឹកប្រវងនោះបើសិនមនុស្សធម្មតាត្រូវឆេះខ្ទេចដល់ទឹកប្រវងដើរមកឥសីបើកភ្នែកទៅក៏អត់មានឆេះអីណាចពោមាត់ទឹកដែលឥសីជាគ្រូឲ្យនោះទើបពិចារណាថាទេចៅប្រុសនេះជាអ្នកមានបុណ្យបារមីហើយបានតែមិនវិនិច្ឆ័យដោយសារភ្នែកនោះដោយសារអាគីដែលកើតឡើងពីភ្នែកសួរនាំដើមហេតុដើមតងទៅក៏ដឹងថាអូកពើនឹងវាកើតជាលមាសនឹងក៏ពិតមែនតែឆ្នាំដែលវាគេបោះចោលមក900ឆ្នាំទៅហើយវារលាយចូលក្នុងសរីរៈរាងរបស់សត្វរមាសនឹងអស់ហើយវាអត់មាននៅសល់អីទេប៉ុន្តែចៅកំព្រួយអីយកសត្វរមាសនឹងទៅហើយបើទៅជួបគូព្រេងនឹងហើយឲ្យសត្វរមាសនឹងលិតទៅទឹកមាត់រមាសនឹងក៏រមែងមិនសាបនៅបណ្ដាសារបស់ឥសីណាក្រោយមកក៏ធ្វើទៅបានសុខដុមរមនាឡើងមកវិញរឿងនេះមិនមែនចង់និទានអីវែងឆ្ងាយទៅទេប៉ុន្តែចង់បញ្ជាក់ថាអំពីអាកាលដែលឲ្យពោនិងការដែលផ្ទិចផ្ដាសានឹងវាមានអត្តភាពអញ្ចឹងដែរប៉ុន្តែពោនោះវាប្រកបដោយការឲ្យដែលបរិសុទ្ធផងគៀបថ្មិញគៀបអីនោះណាប្រភៈឡើងមុនឡើងអីទៅនាំគ្នាទៅអីលៀបដើម្បីបាត់មុនបាត់អីអញ្ចឹងដែរហ្នឹងហ្នឹងគឺថាគ្រប់គ្នាមិនទាន់អស់ចង់ស្អាតនោះទេអស់ចង់បាននៅពណ៌សម្បុរល្អនោះទេទៅព្រះអង្គថាកាលណាមានអាយុហើយឲ្យមានពណ៌សម្បុរផងបន្ទាប់មកទៀតព្រះអង្គនឹកឃើញថាពណ៌សម្បុរមានហើយប៉ុន្តែបើខ្វះមួយយ៉ាងទៀតនោះក៏សត្វលោកប្រព្រឹត្តទៅមិនស្រួលដែរគឺសុខៈណាស្ដីសុខណាអញ្ចឹងមិនព្រះអង្គប្រទានពរមួយទៀតគឺសុខៈណាឲ្យមានសេចក្តីសុខផ្លូវកាយឲ្យមានសេចក្តីសុខផ្លូវចិត្តនោះព្រះអង្គឥឡូវលោកឧទាហរណ៍ទៅយោថាអាយុមានហើយអត់ទាន់ស្លាប់តែណាទេរុកសម្បត្តិនោះក៏ល្អណាស់ទៀតប៉ុន្តែបើអត់មានសេចក្តីសុខដែលកើតឡើងអំពីផ្លូវកាយនិងចិត្តទេតើជីវិតនឹងប្រព្រឹត្តទៅល្អទេអត់ល្អទេអញ្ចឹងបានព្រះអង្គប្រទានពរមួយទៀតគឺថាសុខៈប៉ុណ្ណឹងមិនគ្រាន់ទៀតទៅព្រះអង្គប្រទានពរមួយទៀតទី4គឺថាពលៈហ្នឹងឯងដែលសំដៅលើកម្លាំងណែដែលយើងមកអង្គុយទីនេះបានណាអាស្រ័យកម្លាំងណាអត់មានកម្លាំងអង្គុយបានទេកម្លាំងនេះដែលហើយទៅសំបីតែទំពីអាហារក៏អាស្រ័យកម្លាំងដែរបើគ្មានកម្លាំងទេពិសាអាហារមិនបានទេត្រូវការគេបញ្ច្រកត្រូវការគេចោះគេបញ្ចូលហើយអញ្ចឹងគឺថាពរដែលព្រះដែលមានពភាកព្រះអង្គប្រទាននេះគឺថាពុទ្ធពរទាំងឡាយ4ប្រការគឺអាយុវណ្ណៈសុខៈពលៈចូលកើតមានដល់អ្នកដែលមានសេចក្តីគោរពកោតក្រែងអ្នកគោរពអោនកាយថ្វាយបង្គំដល់ព្រះរតនត្រ័យជាប្រកដីនិងអ្នកដែលមានសេចក្តីចម្រើនដោយគុណមានសីលគុណជាដើមឬដែលចម្រើនដោយវ័យគឺចាស់ព្រឹទ្ធាចារ្យណាអញ្ចឹងនិយាយពីពរគឺពរមានអញ្ចឹងណាមិនមែនថាការឲ្យពរការជូនពរនេះគឺថាមិនមែនអត់ប្រយោជន៍អីទេគឺថាមានអញ្ចឹងបើអញ្ចឹងមិនមែនណែបណ្ឌិតពីដើមលោកសុំពរទេព្រះអានន្ទមុននឹងបានគាល់បំរើជាពុទ្ធឧបថៈរបស់ព្រះដែលមានពភាករមែងសុំពរអំពីព្រះដែលមានពភាកជាមុនសិនអគ្គមហាបាសិកាលោកយាយវិសាខារមែងមុននឹងថ្វាយទានចំពោះព្រះដែលមានពភាកហើយសុំពរអំពីព្រះដែលមានពភាកសិនណាមេដារបស់ព្រះបាទស្រីវេស្សន្តរមុនមកចុះចបដិសន្ធិជាអគ្គមហេសីនៃព្រះបាទស្រីសង្ជ័យសុំពរ10ប្រការអំពីសកទេវរាជសិនណែអញ្ចឹងកាលណាបើពរមានអាកាសផ្ដាច់ផ្ដាសានោះក៏មានដែរឥឡូវក្រែងលោយើងវាអត់អី ធ្វើអំណះអំណាងខ្ញុំកណាលើកយកនិទានកថាមួយមកជាទីអាងយើងដែលស្គាល់ដែលស្ដាប់រឿងព្រះបាទទិព្វវង្សទេហ៎ព្រះបាទទិព្វវង្សនឹងដំណាលនិទានបែបនេះសម័យមួយមានឥសីមួយអង្គលោកចម្រើនមេត្តាភាវនាហើយប្រកាន់ដោយពាក្យសត្យារហូតដល់បាននៅប្រអស់ទឹកឬយើងសន្មត់ថាជាឥសីមាត់ទឹកមកថ្ងៃមួយព្រះឥសីលោកចូលមកចង្ក្រមភាវនាក្នុងទីព្រៃដែលសំគួរហើយក៏ចូលនៅសមាបត្តិទៅដល់តែគាត់ចូលសមាបត្តិគប់ជួនអីថ្ងៃនោះព្រះរាជាក្នុងនគរលោកធ្វើនៅយាត្រាជុហយាត្រាគេថាទៅកសាលព្រៃប្រកបដោយចតុរង្គសេនាមានសេនាសេះសេនាដំរីសេនាថ្មើរជើងសេនារត់ធ្វើដំណើរទៅកសាលព្រៃជួនចែកដន់អីផ្លូវដែលព្រះរាជាធ្វើដំណើរនោះទៅកាត់ទីដែលឥសីកំពុងតែចូលនៅសមាបត្តិសត្វសេះដំរីទាំងឡាយកាលណាពាល់ត្រូវនៅធម្មសញ្ញាដែលលោកអ្នកមានគុណធម៌កំពុងតាំងនៅចំពោះមុខមិនហ៊ានធ្វើដំណើរទៅទៀតឈប់ទាំងអស់ព្រះជាឆ្ងល់ថាទេខាងមុខនោះមានស្អីបានជាសេះជាដំរីនាយសារថីវត្តវាយយ៉ាងណាក៏មិនធ្វើដំណើរទៅមុខចេះតែរាថយក្រោយប្រើរាជាបំរើទៅរាជាបំរើធ្វើដំណើរទៅខាងមុខឃើញព្រះតបោះកំពុងតែចូលនៅឈានសមាបត្តិណារត់មកក្រាបទូលព្រះរាជាវិញថាបបិទ្ធព្រះមហារាជខាងមុខមាននៅលោកតបោះឥសីកំពុងតែអង្គុយប្រណិបត្តិធម៌អញ្ចឹងទៅពួកសត្វពួកសេះដំរីនឹងបែបខ្លាចនៅលោកតបោះនឹងហើយបានតែមិនហ៊ានធ្វើដំណើរទៅមុខព្រះរាជាត្រាស់បង្គាប់ថាអើអញ្ចឹងអ្នកឯងទៅប្រាប់តបោះឥសីនឹងទៅថាយើងស្ដាច់ផែនដីណាធ្វើដំណើរកាត់ផ្លូវនឹងឲ្យក្រោកចេញទៅដើម្បីឲ្យក្បួនចតុរង្គសេនាយើងធ្វើដំណើរទៅមុខទៀតឥសីដែលលោកកំពុងតែចូលនៅឈានសមាបត្តិលោកមានបានតែខ្វល់ខ្វាយអំពីសំឡេងខាងក្រៅអីនាយរាជបំរើទៅប្រាប់មិនក៏លោកនៅតែមិនដឹងលោកនៅតែអង្គុយស្ងៀមថ្មឹងនឹងកណ្ដាលហ្នឹងតែនៅទីហ្នឹងតែរាជបំរើតលតម្រេះធ្វើមិនក៏មិនរលឹកមិនក្រោករត់ទទួលព្រះរាជាវិញតាមដំណើរព្រះរាជាតែអញ្ចឹងនាំគ្នាលើកឥសីនឹងចេញពីផ្លូវទៅពីមាត់ផ្លូវហ្នឹងទៅពួកនាយទាហាននាំគ្នាទៅលើកឥសីក៏លើកមិនរួចព្រោះអានុភាពនៃឈានសមាបត្តិដែលលោកតាំងនៅហើយមិនកម្រើកញាប់ញ័រចាក់ទីទេធ្វើមិនក៏មិនបានធ្វើមិនបានព្រះរាជាលោកខ្ញាល់ណែរឿងខ្ញាល់រឿងទឹះរឿងទាស់ហ្នឹងវាមានមកក្នុងសង្គមមនុស្សយើងតាំងដល់ពីណាពីណីមកហើយណែដោយព្រះរាជាគ្រប់គ្រងអាណាចក្រក៏មែនហើយប៉ុន្តែរឿងដែលត្រូវទឹះត្រូវទាស់ក្នុងវាំងហ្នឹងវាច្រើនណាស់ប៉ុន្តែដល់តែទៅព្រៃហើយទៅទាស់នឹងឥសីតែមួយអង្គនឹងអង្គុយនឹងទៀតមែនតែនទៅបើក្រន់តែបផ្លូវជិះបន្តិចទៅក៏រួចខ្លួនដែរហើយមិនដែលណាច់តែមកចង់ទាស់ណាមកចង់ទឹះខ្ជិលវៀងផ្លូវអំណាចទៅចិត្តនឹងក៏តែចង់ណាបញ្ជាឲ្យពួកពលសេនានឹងទៅលើកដុំថ្មយកមកគ្របឥសីនឹងទៅកុំឲ្យសត្វសេះសត្វដំរីនឹងវាឃើញវាមិនហ៊ានដើរពួកនាយសីមាមាតនោះក៏ព្រះរាជាប្រើហើយណាបើយើងដូចតែចង់យកចិត្តព្រះរាជាផងអីផងអីម្យ៉ាងស្ដាច់ហើយក៏មិនហ៊ានទៅទាស់ទៅជំទាស់អីចិត្តទៅលើកដុំថ្មនឹងទៅគប់គ្របពីលើទៅហើយដុំថ្មធម្មតាយើងអ្នកដែលលើកយកទៅដាក់នោះមិនមែនលើកទៅតម្រៀបអីលើកបោះកោលើលោកតបោះឥសីដែលកំពុងតែចូលនៅសមាបត្តិហ្នឹង ហើយក៏ធ្វើដំណើរទៅសបាយហោហែអីនឹងព្រៃហើយត្រឡប់ទៅវាំងអីទៅវិញទៅឥសីក្រោយពី7ថ្ងៃក្រោយដែលលោកចេញពីសមាបត្តិមកវិញពេលដែលលោកនៅតាំងសមាបត្តិអំណាចនៃសមាបត្តិរក្សាការពារអាយុជីវិតលោកប៉ុន្តែដល់ទៅពេលលោកចេញមកវិញអាដែលដុំថ្មដែលគេគប់គេកវែកគ្របពីលើនេះទៅបាក់សង្កត់មកបាក់ដៃបាក់ជើងក្រំក្នុងលោកចាណាថាទេមិនរស់ទេប៉ុន្តែលោកដល់តែសេចក្តីឈឺចាប់កើតឡើងទៅលោកក៏ពោលថាទង្វើហ្នឹងជារបស់អ្នកណាចូលត្រឡប់ទៅទៅទៅកាន់អ្នកនងវិញចុះលោកពោលប៉ុណ្ណឹងដល់អំណាចលោកជាអសីដែលមានមាត់ទឹកមនុស្សមកវាំងនោះមនកោនោះដែលនាំគ្នាធ្វើទុកបុកម្នេញអីសីលើកថ្មមកក្របសង្កត់នោះលោកកើតដុំថ្មទាំងអស់ក្នុងពរាជាទាំងមហេសីស្រីស្នំក្រមការបុត្រភរិយាអីហ្នឹងទៅទាំងអស់អីសីលោកពិចារណាទៅលោកថាអូនិយាយហួសទៅហើយមិញនោះឥឡូវមកនគរនោះកើតថ្មទាំងអស់ទៅហើយប៉ុន្តែលោកមានសិស្សមួយអង្គសិស្សមួយអង្គនោះឈ្មោះប្របាទទិពវង្សឈ្មោះព្រះទិពវង្សអញ្ចឹងតាឈ្មោះទិពវង្សហ្នឹងជាសិស្សរបស់អីសីហ្នឹងលោកពិចារណាថាគូព្រេងរបស់ទិពវង្សហ្នឹងវាត្រូវជាកូនស្រីបកើតស្ដាច់ដែរកើតថ្មហ្នឹងប៉ុន្តែធ្វើម៉េចបើនាងនោះកើតថ្មតាមបៃតាហើយមនុស្សមកវាំងនោះកើតថ្មទាំងអស់ហើយហើយដែលលោកថាបែបហ្នឹងទៅថាទៅវាដោយទំនាក់ដែលអត់បានដឹងរឿងដែរនោះដូចបុតដូចអីនៅក្នុងរាជវាំងមានបានមកកសាលជាមួយបៃតាអីប៉ុន្តែអំណាចទោសរបស់បៃតាកសាងនោះវាដោយគ្នាទាំងអស់ហ្នឹងណាអញ្ចឹងរឿងពោជ័យរឿងបណ្ដាសាហ្នឹងគឺថាយើងអ្នកធ្វើជួនកាលវានាំអន្តរាយទៅដល់អ្នកដែលជាសាច់ជាញាតិដែលមិនដឹងអីនឹងទៅទេអញ្ចឹងក៏ហៅទិពវង្សមកចាប់ដៃជាប់ឲ្យពោឲ្យពោទិពវង្សថាយើងឥសីមាត់ទឹកឲ្យពោចៅឯងឈ្មោះទិពវង្សឲ្យមានរិទ្ធឲ្យឈ្នះទឹកឲ្យឈ្នះភ្លើងឈ្នះព្រះអាទិត្យឈ្នះប្រច័នឈ្នះយប់ឈ្នះថ្ងៃឈ្នះក្តៅឈ្នះរងាឈ្នះយៈឈ្នះមាឈ្នះច្រើនណាស់ពោច្រើនណាស់មានរិទ្ធនេះច្រើនណាស់ហើយក៏ប្រាប់ថាគូរបស់ចៅត្រូវជាបុត្រីរបស់ព្រះរាជាដែលត្រូវបណ្ដាសានោះកើតថ្មនោះហើយកើតថ្មនឹងរហូតដល់តែ1000ឆ្នាំណា1000ឆ្នាំបានរួចបណ្ដាសានឹងប៉ុន្តែអាយុចៅឯងរស់បានតែ100ឆ្នាំទេអញ្ចឹងចៅឯងត្រូវធ្វើម៉េចគឺចិត្តដល់អាយុ100ហ្នឹងបេះស្វាយកាលម្ដងឬក៏ដូងកាលម្ដងសម្រាប់បរិភោគដើម្បីបានតាំងនៅ100ឆ្នាំតទៀតហើយធ្វើបែបហ្នឹងរហូតដល់ឆ្នាំទី1000សំយកឆ្នាំនេះទៅលាបលើថ្មដែលធ្លាប់ជាមនុស្សទាំងអស់នោះទៅឲ្យប្រែក្លាយមកជាសភាពដើមវិញទិពវង្សនឹងក៏ទទួលពរអំពីឥសីនឹងហើយឥសីក្រោយពីឲ្យពរទិពវង្សហើយក៏ធ្វើមរណកាលទៅទៅកាន់ព្រហ្មលោកបាត់ទៅដោយអានុភាពនៃឈានរបស់លោកថ្លែងពីទិពវង្សវិញក្រោយពីបានពរពីឥសីដើរកាត់ថ្ងៃពពកបាំងមិនហ៊ានជះពន្លឺមកចំទេព្រះអាទិត្យភ្លៀងបើកាលណាទិពវង្សនៅក្រៅទីជំរកគឺថាមិនហ៊ានធ្លាក់ទេមិនហ៊ានធ្លាក់មកកន្លែងទិពវង្សឈរទេសុកចិត្តធ្លាក់បង្ហោះឬធ្លាក់បង្ខុសកន្លែងមលុបឈើបើកាលណាទិពវង្សអង្គុយហើយមិនហ៊ានបដូរទិសដៅទេបើថាថ្ងៃជ្រេទៅណាក៏ជ្រេទៅប៉ុន្តែមលុបតាំងនៅដដែលតតែទិពវង្សក្រោកចេញបានមលុបនឹងជ្រេតាមមានរិទ្ធមានដៃចេះណាទិពវង្សនោះដោយអំណាចពររបស់ឥសីដល់តែជិត100ឆ្នាំគាត់ទៅបេះស្វាយកាល់ហើយស្វាយកាល់មានយៈមានពួកអសរពួកកំភ័ណ្ឌអីថែរក្សាការពារនឹងប្រយុទ្ធគ្នាតម្រាំតែបានបេះស្វាយកាល់នឹង100ឆ្នាំបេះមួយ100ឆ្នាំបេះមួយដល់តែ ឆ្នាំទី1000ដល់ឆ្នាំទី1000នឹកឃើញបណ្ដាំរបស់តាថាត្រូវតែជួយសង្គ្រោះគូព្រេងគូព្រឹត្តនោះតែលោកដៃស្ទាបឆ្នាំនៅចង្កេះដែលកវ៉ាត់ទុកនឹងចង្កេះនឹងវាបាត់ចុះមនុស្សអាយុត្រូវរស់បានដល់100ឆ្នាំដល់ទៅពេលតាំងនៅដល់1000ឆ្នាំវាយូរណាស់យូរយូរវត្តវែងទីណាត់ទីណែងមែនតែនទៅណាដល់អញ្ចឹងវាភ្លេចមិនដឹងឆ្នាំនឹងបាត់ទៅណាស្ទាបស្ទាបនៅមិនឃើញនិយាយពីឆ្នាំនឹងវិញទៀតដោយសារតែកាលឲ្យទៅប្រវងទៅបេះស្វាយកាល់នោះបរិភោគស្វាយកាល់ហើយងងុយក៏សម្រាកទៅហើយពួកព្រាយបិសាចដែលនៅរក្សាស្វាយកាល់នោះនឹកឃើញថាអាគាត់នឹងអញវាយមិនដែរឈ្នះសង្ស័យតែប៉កែដោយសារតែអាថ្នាំកទៀតចកេះហ្នឹងណាដេកលក់អញ្ចឹងទៅលួចយកមកក៏វែងចោលក្នុងមហាសមុទ្របាត់ទៅប៉ុន្តែអត់ដឹងថាទឹកប្រវងមិនមែនប៉កែដោយសារថ្នាំហ្នឹងទេប៉កែដោយសារពោដែលអេសីជាគ្រូនោះបានប្រទាននោះទេដល់តែយកថ្នាំគេកវត្តចោលបាត់ទៅនៅតែគេវាយឈ្នះអញ្ចឹងប៉ុន្តែមិនហ៊ានប្រាប់ថាយកថ្នាំគេទៅកវត្តចោលអត់ទឹកប្រវងលោកទៅបើយើងភាសាសាមញ្ញថាទៅកបួចកសួរសួរនាំទៅប្រាប់ថាទេលោកម្ចាស់ហើយកាលនឹងខ្ញុំស្មានទៅលោកម្ចាស់ឯងប៉កែនឹងថ្នាំនឹងបានតែខំលួចថ្នាំនឹងយកទៅកវែងក្នុងមហាសមុទ្រលោកទៅមហាសមុទ្រសួរអរសមុទ្រទៀតអរសមុទ្រថាទេលោកម្ចាស់ហើយខ្ញុំឃើញដែរកាលនោះគេកវែងមកចូលមហាសមុទ្រមានកពើមួយវាទលេបយកទៅអញ្ចឹងកពើនឹងទៅណាតែកពើហ្នឹងក្រោយតែវាលេបទៅវាក្តៅអន្ទះអន្ទែងវានៅមិនបានវាឡើងទៅក្រាំងលើគោកទៅដល់គោកសួរអ្នកតាភ្នំនឹងទៀតអ្នកតាភ្នំថាបបិទ្ធលោកម្ចាស់ហើយកពើហ្នឹងក្រោយតែវាលេបថ្នាំឡើងមកក្រាំងហើយវាក្តៅរន្ទះរន្ទែងបង្កាច់ងាប់បាត់ទៅប៉ុន្តែក្រោយមកមានអេសីមួយអង្គឈ្មោះអាគីណេតណោះលោកមកចង្ក្រមភាវនាលោកឃើញកពើនឹងវានៅស្រស់មិនទាន់មរណកាលអីយូរទេលោកក៏ប្រោះទៅក៏កពើនឹងវាប្រែទៅជាសត្វរមាសធ្វើជាយានជំនិះរបស់លោកបាត់ទៅអញ្ចឹងលោកម្ចាស់ធ្វើដំណើរទៅរកអេសីហ្នឹងទៅដល់ក្រាបអង្គមអេសីអីអេសីអាគីណេតនោះធម្មតាបណេតលោកបើកលេចទៅត្រូវឆេះទឹកប្រវងនោះបើសិនមនុស្សធម្មតាត្រូវឆេះតិចដល់ទឹកប្រវងដើរមកអេសីបើកភ្នែកទៅក៏អត់មានឆេះអីណាចពោមាត់ទឹកដែលអេសីជាគ្រូឲ្យនោះទើបពិចារណាថាទេចៅប្រុសនេះជាអ្នកមានបុណ្យបារមីហើយបានតែមិនវិនិច្ឆ័យដោយសារភ្នែកនោះដោយសារអាគីដែលកើតឡើងពីភ្នែកសួរនាំដើមហេតុដើមតងទៅក៏ដឹងថាអូកពើនឹងវាកើតជាលមាសនឹងក៏ពិតមែនហើយថ្នាំដែលវាគេបោះចោលមក900ឆ្នាំទៅហើយវារលាយចូលក្នុងសរីរៈរាងរបស់សត្វរមាសនឹងអស់ហើយវាអត់មាននៅសល់អីទេប៉ុន្តែចៅកំព្រួយអីយកសត្វរមាសនឹងទៅហើយបើទៅជួបគូព្រេងនឹងហើយឲ្យសត្វរមាសនឹងលិតទៅទឹកមាត់រមាសនឹងក៏រមែងមិនសាបនៅបណ្ដាសារបស់អេសីណាក្រោយមកក៏ធ្វើទៅបានសុខដុមរមនាឡើងមកវិញរឿងនេះមិនមែនចង់និទានអីវែងឆ្ងាយទៅទេប៉ុន្តែចង់បញ្ជាក់ថាអំពីអាកាលដែលឲ្យពោនិងការដែលផ្ទិចផ្ដាសានឹងវាមានអត្តភាពអញ្ចឹងដែរប៉ុន្តែពោនោះវាប្រកបដោយការឲ្យដែលបរិសុទ្ធផងចំណែកបណ្ដាសាវិញវាត្រូវប្រកបដោយហេតុដែរដូចតែយើងនៅសុកសុកអញ្ចឹងណាយើងអត់ធ្វើអីគេសោះយើងប្រព្រឹត្តតែល្អសោះប៉ុន្តែគេមកជេរផ្ទិចផ្ដាសាប្រមាថមាក់ងាយកាត់ទៀនយើងអានឹងបណ្ដាសាហ្នឹងវាមិនត្រូវទេកុំឲ្យតែយើងទៅប្រព្រឹត្តអញ្ចឹងមែនដូចតែយើងទៅលួចរបស់គេតោះដល់គេដាក់បណ្ដាសាមកពូនអាបណ្ដាសាហ្នឹងវាត្រូវអញ្ចឹងមែនព្រោះយើងទៅលួចរបស់គេមែនណាអញ្ចឹងបាននិយាយពីប្រទេសកម្ពុជាយើងតាមពិតកម្ពុនេះប្រែថាមាសទេណាតែយើងទៅវាជាថាកម្ពុជានឹងប្រទេសមានកម្មអីចឹងទៅហើយដល់អាជាចុងក្រោយហ្នឹងកម្មឲ្យជាវិញអីចឹងទៅអត់ដឹងយើងថាខ្លួនឯងទេកម្ពុកម្ពុកម្ពុនោះមាសដែរណាណាជាមកពីពាក្យថាជាតិ ប្រទេសជាតិជាមាសយ៉ាងដែរឈ្មោះល្អណាស់ណាប៉ុន្តែយើងចេះតែបកប្រែឲ្យខុសអីចឹងទៅថាកម្មនោះវាមកពីប្រទេសមានកម្មតែអញ្ចឹងខ្មែរយើងនេះវាដូចត្រូវបដាសាដូនតាខ្លួនឯងអញ្ចឹងណាដឹងត្រូវបដាសារឿងអីទេហ៎ដល់សពថ្ងៃប្រមាត់តយោរៀងខ្លួននេះខ្មោចបីសាចណាពីដើមលោករាប់ហៅ3ចេះលោកហៅព្រាយខ្មែរយើងណាហៅព្រាយហៅបីសាចហៅអរិយហៅអ្នកតាហើយហៅមួយទៀតហៅប្រមាត់តយោដែលលោកហៅប្រមាត់តយោហ្នឹងលោកហៅសំដៅលើអាពួកបីសាចមួយប្រភេទដែលបញ្ចូលចិត្តផឹកស្រាស្រាប់តែឃើញចូលរុកពីណាភ្លឹបបកាច់បកាច់ទាស្រាសលោកថាអូអានោះប្រវត្តិប្រមាត់តយោចូលហើយយកស្រាដាក់ឲ្យវាទៅអញ្ចឹងតែហើយដែលខ្ញុំកណ្ដាលថាយើងវាជាប់បដាសាដូនតាយើងនេះប្រមាត់តយោរៀងខ្លួនណាព្រោះថ្ងៃចូលចិត្តពិសាដែរហ្នឹងនៅមនុស្សប្រមាត់តយោនេះអញ្ចឹងអានេះមិនជេរទេណាអាត្មាថាពាក្យបុរាណទេហ្នឹងហើយពាក្យបុរាណពាក្យខ្មែរយើងហ្នឹងណាលោកប្រើថាប្រមាត់តយោអញ្ចឹងណែយើងចង់ដឹងថាខ្មែរយើងត្រូវបដាសាដូនតារឿងអីទេហ៎ចង់តែ3នាក់ហ្នឹងបានលើករឿងឲ្យគិតទេណាមិនថាអញ្ចឹងទេប៉ុន្តែលើកឲ្យគិតយើងក៏លេខទៅ1000ឆ្នាំមុនទៅ900ឆ្នាំមុនទៅ1200ឆ្នាំមុនណាដូនតាយើងកាន់នោះគាត់ធ្វើអីហ៎គាត់កសាងអីកសាងប្រាសាទហើយប្រាសាទហ្នឹងមិនមែនដូចយើងថាថ្មទុនថ្មជ្រាយទៅកាត់យកមកធ្វើអីមែនទេណាថ្មគឺថ្មហើយវារឹងហើយគ្មានគ្រឿងចាក់គ្រឿងអីទេលោកទៅកាប់ទៅឆ្កៀលតម្រាំតែបានកើតប្រាសាទមួយមួយពិបាកមើលទៅលោមទៀនអុកញ៉ាលោកធ្វើលងវែកហ្នឹងទៅប្រើគ្រឿងចាក់ផងក្របប្រើមនុស្សផងប្រើស្អីស្អីផងនៅតែតម្រាំតែបានលើកថ្មម្ដុំម្ដុំនឹងមកតាំងនៅអញ្ចឹងបានណាចុះដែលដូនតាយើងធ្វើប្រាសាទសម័យកាលហ្នឹងវាអត់មានគ្រឿងចាក់គ្រឿងអីជំនួយកម្លាំងផងលោកប្រើដោយកម្លាំងបាយកម្លាំងសេះកម្លាំងដំរីសុទ្ធសាធនៅពិបាកប៉ុណ្ណាដល់ពិបាកអញ្ចឹងតម្រាំតែបានកើតជាប្រាសាទប្រាសាទលោកថាទេអញខំធ្វើហត់ណាអញ្ចឹងហើយបើឲ្យវិនិច្ឆ័យធម្មតាមិនកើតទេលោកដាក់បដាសាជាមួយនឹងកសាងហើយដាក់ពរជ័យជាមួយដាក់បដាសាជាមួយហើយបដាសាហ្នឹងទេព្រះអង្គចេះតែថាទេយើងទៅមើលតាមសិលាចារិករបស់ប្រាសាទដែលមានសូមដាក់បណ្ដាសាអ្នកណាដែលបំផ្លាញប្រាសាទអ្នកណាដែលរុករានទន្ទ្រានប្រាសាទឲ្យវិញចេះឲ្យវិញចុះមកមិនចង់និយាយចំទេបណ្ដាសាហ្នឹងក៏អាក្រក់អាក្រៃណាស់ដែរប៉ុន្តែដាក់ចុះដាក់ឡើងវាអត់ត្រូវអ្នកឆ្ងាយវាត្រូវកូនចៅគាត់ហ្នឹងកូនចៅគាត់ហ្នឹងពីណាហ៎គាត់អីគាត់ជនជាតិអីខ្មែរដល់កូនចៅគាត់វាមិនខ្មែរហើយខ្មែរហ្នឹងអ្នកណាដែលយើងទៅលួចប្រាសាទទៅកោះប្រាសាទទៅលួចវត្ថុបុរាណទៅកាត់ក្បាលអ្នកតាកាត់ក្បាលរូបចម្លាក់ទៅលក់ឲ្យសៀមឲ្យអីហ្នឹងហើយគាត់ដាក់បដាសាពូជណាអ្នកទៅរំលំលាយប្រាសាទពូជហ្នឹងវាត្រូវបដាសាចុះឡើងអាពូជខ្មែរឯងហ្នឹងមាន មានដឹងថាខ្មែរយើងលួចវត្ថុបុរាណពីស្រុកទៅលក់ឲ្យគេទេហ៎មានទេនឹងឯងត្រូវបដាសាគាត់ណាបើដោយអញ្ចឹងទៅដល់អញ្ចឹងហើយបានតែខ្មែរយើងនឹងវាដូចទៅជាប់បដាសាម៉ែឪឯងអញ្ចឹងមុជមិនជ្រៅទៅមិនឆ្ងាយទេរឿងល្អអត់នាំគ្នាសាទរអីទេនាំគ្នាដូចថាពេលខ្លះថ្មិលសឹងថាគ្រប់តែគ្នាអញ្ចឹងទៅណាទីណាត់ទីណែងមិនដឹងលិចមិនដឹងកើតអីទេណារឿងគួសាទរមិននាំគ្នាសាទររឿងគួណែឈឺឆ្អាលមិននាំគ្នាឈឺឆ្អាលទេប៉ុន្តែចេះតែប៉ាតណាប៉ាតណីមិនត្រូវជំនាញមិនត្រូវប្លង់អីក៏ដោយកាលណាស្រុកទេសមានសេដ្ឋកិច្ចទៅនាំគ្នាវិភាគរឿងសេដ្ឋកិច្ចទៅកាលណាចេះគ្រប់គ្នាចឹងតាកាលណាស្រុកកើតនយោបាយទៅនាំគ្នាវិភាគនយោបាយចេះគ្រប់គ្នាចឹងតាកាលណាស្រុកមានរឿងអាណាគ្រួសារអាណាឆ្លោះគ្នាវិភាគគ្រួសារគេចឹងតាចេះគ្រប់គ្នាអញ្ចឹងជួនកាលណែរៀនមិនបានជ្រៅអីទេគាត់បានរៀនចាប់ថ្នាក់ទី7ទី8អីទេប៉ុន្តែអង្គហេតុវិភាគគ្រួសារគេនឹងខ្លាំងជាងមេធាវីប្រចាំគ្រួសារគេទៀតអានឹងអញ្ចឹងឃើញអញ្ចឹងទេហ៎ឃើញតែអាត្មាទេដឹងអញ្ចឹងណាហើយបើរឿងធម៌អញ្ចឹងទៅរឿងធម៌ហ្នឹងជួនកាលតាអ្នកម៉ូក៏គាត់មិនចេះសូត្រឲ្យត្រូវផងទេប៉ុន្តែតែចេះអញ្ចឹងទៅវិភាគថាធម៌ហ្នឹងវិញចេះធម៌ហ្នឹងវិញចុះបីដកចេះចេះបីដកហ្នឹងវិញចុះហូហែអីអញ្ចឹងមកឃើញចេះគ្រប់រឿងទេណាហើយចេះហ្នឹងល្អហើយមិនល្អមិនមែនចេះស្រួលទេហ្នឹងនោះហ្នឹងហើយអាណាជួនកាលអុកញ៉ាឆ្លោះគ្នានឹងទៅវិភាគថាអុកញ៉ាវិញចេះវិញចុះអីយ៉ាងទៅវិភាគចុះវិភាគឡើងវាភ្លេចគិតថាអាស្អែកនឹងដល់ការប្រាក់ណាហ្នឹងហើយណាហើយបើបានតែនាំគ្នាវក់វិញវក់អាក្រក់យើងហ្នឹងយើងទាំងអស់គ្នាហ្នឹងណាចុះបើយើងក៏ខ្មែរដែរហ្នឹងហើយណាវក់វក់អាក្រក់អញ្ចឹងទៅដូចចូលឆ្នាំអីចឹងទៅចូលឆ្នាំពីដើមគេនឹកឃើញមុនគេគឺថាទៅវត្តបោះអង្គញ់ចោលឈុងទាញព្រាត់លាក់កសែងស្ដាច់ចង់អីអីចឹងដែរណាប៉ុន្តែឥឡូវនេះមុនចូលឆ្នាំមួយខែអ្វីដែលគេនឹកឃើញមុនទេគឺគេជះទឹកគ្នាហ្នឹងហើយអញ្ចឹងនិយាយចូលមកវិញថាស្រុកយើងក៏ដូចទៅត្រូវបដាសាដូនតាឯងអញ្ចឹងហ្នឹងហើយអញ្ចឹងថាគួរតែធ្វើម៉េចទៅគួរតែយើងណានាំគ្នាខ្នះខ្នែងដឹងល្អដឹងអាក្រក់ជួយទំនប់បំរុងកែប្រែថែរក្សាប្រាសាទអីមកវិញអញ្ចឹងមកណាកុំឲ្យនាំគ្នាចេះតែងងើលងងើលរហូតដល់តាវាពេកណាណាដូចម្សិលមិញហ្នឹងខ្ញុំកណាណែទៅកាន់ប្រាសាទបុរាណមួយសាមិញសាមួយថ្ងៃដើរទៅប្រាសាទហ្នឹងវាមានភ្ញៀវទេសចរអីគេចេញចូលថតរូបថតអីអញ្ចឹងដែរប៉ុន្តែខ្មែរយើងហ្នឹងមិនមែនចាមមិនមែនសៀមមិនមែនវៀតណាមអីទេខ្មែរយើងហ្នឹងណានាំគ្នាទៅអង្គុយដំកង់ទៅហូបនេះហូបនោះទៅមុខប្រាសាទហ្នឹងទៅណារឿងហ្នឹងបើយើងយកមកគិតថាគួរទេគួរទេហ៎ហ្នឹងហើយអញ្ចឹងរឿងអញ្ចឹងអីកុំនាំគ្នាធ្វើ អ្នកដែលគេខំបើកហាងបើកលបនោះយើងទៅសបាយអីនៅកន្លែងគេនោះទៅតាមប្រាសាទតាមប្រាសាទនេះពីដើមគេធ្វើដើម្បីអីហ៎យើងមានដឹងអត្តន័យប្រាសាទទេប្រាសាទជាពោជនីយដ្ឋានណាសម្រាប់គោរពណាហើយដល់តែយើងតែអញ្ចឹងវាលែងគោរពអាណាប៉ុន្តែថាអីបើឥឡូវក្នុងវត្តក៏គេអញ្ចឹងដែរធ្លាប់ឃើញទេមានគេទៅអញ្ចឹងក្នុងវត្តទេអាហ្នឹងហើយដែលអាត្មាថាវាប្រមាថតែយើងទាំងអស់គ្នាពេកទៅណាបើមនុស្សបែបមិនតាន់អញ្ចឹងទេហ្នឹងហើយអញ្ចឹងកុំអីទទួលទានចុះណាមិនហាមអីទេប៉ុន្តែទទួលទានក្នុងនាមជាមនុស្សមនុស្សគឺថាគេស្គាល់កន្លែងគួរកន្លែងមិនគួរហ្នឹងហើយមិនមែនថាទេថាអញ្ចឹងឲ្យផ្ដាច់ឲ្យហាមអីទេព្រោះដឹងតែហាមមិនឈ្នះខាត់ក៏មិនបានមិនដែលគ្រាន់តែថាស្គាល់កន្លែងគួរទៅដូចក្នុងវត្តក្នុងវាអីចឹងទៅកុំគួរមានអីណាកុំគួរមានអីចាំមកគេឆ្ងល់ថាវត្តតាសុតមិនបានតែធ្វើលបងខ្ពស់មែនអាត្មាខ្លាចគេធ្វើអញ្ចឹងចឹងឲ្យធ្វើឲ្យចិត្តទៅណាដើរមើលអស់មនុស្សទៅច្រើនកកក្រែងមានបុណ្យមានទានខ្លាចតែមានអញ្ចឹងទៅពិបាកអញ្ចឹងគឺថាធ្វើលបងឲ្យចិត្តទៅហើយបើពីណាគេនៅតែចូលទៅខាងក្នុងធ្វើអញ្ចឹងទៀតអាហ្នឹងបិទទ្វារចិត្តទៅដោះស្រាយគ្នាទៅហ្នឹងហើយហ្នឹងយ៉ាងអញ្ចឹងត្រឡប់មកវិញថារឿងពរជ័យនិងបដាសាហ្នឹងវាមិនមែនអត់ទេប៉ុន្តែម្នាក់មកទិសម្នាក់មកទិសទៅដោយរឿងពូនភ្នំខ្សាច់អញ្ចឹងឥឡូវចិត្តដល់ចូលឆ្នាំហើយខ្លះទៅក៏គាត់ថាទេពូនភ្នំខ្សាច់ផ្ដាច់កម្ពីដឹងមកក្រុមអញ្ចឹងទៅមកក្រុមទៀតក៏គេថាទេវាគ្មានទៅពូនភ្នំខ្សាច់ឯណាតែផ្ដាច់កម្មកាត់ពីអីទេពីតែវាធ្វើឲ្យដឹងឲ្យទទួលហើយយើងមនុស្សគិតអញ្ចឹងមនុស្សឆោតមនុស្សល្ងងមនុស្សអត់ដឹងអីអញ្ចឹងទៅនឹងមកបែកអញ្ចឹងទៅប៉ុន្តែខ្ញុំកណាខាងណាក៏មិននៅដែរប្រាប់ផ្លូវមួយឲ្យយើងគិតយ៉ាកម្មមួយម៉ាត់ណាណាពាក្យថាកម្មនឹងវាមិនមែនអាក្រក់ទេតើតែថែមប្រយោគពីមុខមួយឃ្លាទៀតថាកុសលនិងអកុសលកាលណាបើប្រើពាក្យថាកុសលកម្មគឺកម្មល្អបើប្រើថាអកុសលកម្មកម្មនឹងវាអាក្រក់អញ្ចឹងពាក្យថាកម្មកម្មមានកំលាំងអាត្មាឧបមាថាយ៉ាងនេះកាលណាកម្មដែលជាអកុសលមានកម្លាំងជាងកម្មដែលជាវិបាកនោះរមែងឲ្យផលមុនកម្មដែលឲ្យសេចក្តីសុខកាលណាកម្មជាកុសលមានកម្លាំងជាងកម្មឲ្យវិបាកជាសុខនោះរមែងឲ្យផលមុនឧបមាបីដូចជាសត្វមរឹកដែលមានកម្លាំងកំពុងតែរត់ហើយមានសត្វសំណក់ដែលជាព្រាមបង្វឹកដល់ល្អហើយដេញពីក្រោយសត្វទាំងពីរនេះសឹកសឹងតែមានកម្លាំងប៉ុន្តែបើកាលណាសត្វមរឹកខាងមុខមានកម្លាំងខ្លាំងជាងរមែងគេចផុតអំពីក្រញាំនៃសត្វសំណក់ដែលកំពុងដេញខាងក្រោយកាលណាសត្វសំណក់ខាងក្រោយមានកម្លាំងខ្លាំងជាងរមែងខំទំពាសត្វមរឹកដែលរត់នៅខាងមុខពីនឹងឧទាហរណ៍ថាសត្វមរឹកបីដូចជាយើងទាំងអស់គ្នាអកុសលកម្មហាក់បីដូចជាសត្វសំណក់ដែលនៅខាងក្រោយបើកាលណាយើងទាំងអស់គ្នាមានកុសលក្នុងខ្លួនខ្លាំងជាងកម្មនោះតាមមិនទាន់ឲ្យផលមិនបានណែអញ្ចឹងបានតែលោកឲ្យយើងប្រឹងធ្វើកុសលរឿយៗដើម្បីចម្រើននៅកម្លាំងហ្នឹងដែលជាកុសលហ្នឹងឲ្យផុតអំពីភ័យមួយគ្រាមួយគ្រានឹងសិនយល់ទេ ព្រោះកម្មណាដែលវាតាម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 មកហើយតាមលែងទាន់ចូលទៅកាន់អមតៈសុខគឺព្រះនិព្វានផុតកម្មនោះអត់មានឱកាសឲ្យផលលោកហៅថាជាអហោសិកម្មស្រាប់តែកម្មនឹងវាត្រូវឲ្យផលក្នុងជាតិហ្នឹងប៉ុន្តែកម្លាំងបុណ្យពីជាតិមុនផ្សំនឹងយើងខំធ្វើឥឡូវវារុញយើងផុតទៅមុខនេះទៅកម្មនឹងវាចាំឲ្យផលជាតិក្រោយដល់តែជាតិក្រោយយើងខំធ្វើល្អទៀតបូកជាមួយកុសលជាតិមុនមកទៀតយើងរុញទៅផុតទៀតទៅកុសលកម្មរុញទៅផុតទៀតទៅអកុសលនោះចាំឲ្យក្រោយក្រោយទៀតអញ្ចឹងទៅប៉ុន្តែបើយើងភ្លេចខ្លួនកម្មនឹងចូលមកទន្ទ្រាមព្រឹបអានឹងគឺថាដល់វេនអកុសលឲ្យផលហើយអញ្ចឹងបានបុរាណលោកលើកយកពិធីពូនភ្នំខ្សាច់នេះមិនមែនថាលើកដើម្បីផ្ដាច់កម្មពៀទេគឺលើកមកដើម្បីឲ្យយើងប្រារព្ធចម្រើននៅបុណ្យកុសលដើម្បីឲ្យវាមានអំណាចបុណ្យហ្នឹងតែជួយធ្វើម៉េចឲ្យវាផុតអំពីបាបគ្រោះមកគ្រាមកគ្រាដែលវាបំរុងនឹងកើតហ្នឹងទៅដោយបណ្ឌិតពីដើមលោកមុននឹងធ្វើគោចរទៅកាន់សំពៅលោកពូនភ្នំខ្សាច់នៅនឹងឆ្នេរសមុទ្រថ្វាយបង្គំឲ្យលោកជះចេញទៅសំពៅលិចធ្លាយ៉ាងណាក៏អាយុជីវិតលោកមិនអស់អីជាដើមសិតតែវាមានហេតុមានផលអញ្ចឹងអញ្ចឹងយើងកុំទៅប្រកាន់ថាធ្វើបុណ្យពូនភ្នំខ្សាច់វាអត់ផ្ដាច់កម្មអីទេអាពូនភ្នំខ្សាច់នឹងវាផ្ដាច់កម្មអីយ៉ាងនេះយ៉ាងនោះថាវាមិនមែនទេផ្លូវនឹងពីមួយណាក៏យើងកុំយកអីយើងយកផ្លូវកដាគឺថាខំកសាងកុសលហើយភ្នំខ្សាច់នេះវាមានពីរបែបបបតៈចេតយ៉ាងគិរីបបច្ចយ៉ាងឬក៏ថាវាលោកៈចេតយ៉ាងណាមួយអ្នកដែលធ្វើភ្នំខ្សាច់ឧទ្ទិសចំពោះភ្នំមួយទៀតឧទ្ទិសចំពោះព្រះចុលាមនីចេតីបើយើងសន្មត់ថាពូនភ្នំខ្សាច់ខាងមុខនេះតំណាងឲ្យព្រះចុលាមនីចេតីហើយថ្វាយបង្គំទៅសួរថាពេលហ្នឹងបានបុណ្យឬក៏បានបាបបុណ្យវាមិនមែនជាទង្វើដែលបានបាបអីទេមិនមែនជាទង្វើជាកុសលអីទេអញ្ចឹងជាឧបាយឧបាយរបស់ចាស់ព្រឹទ្ធាចារ្យចំនួនមុនក្នុងការប្រមូលមនុស្សឲ្យមកគោរពបូជាហើយរមែងបានជាទីពឹងខ្លះរបស់ខ្លួនទៅកាន់លោកខាងមុខស្រាប់តែមួយជាតិណាមួយជាតិមនុស្សនោះណាមិនដែលធ្វើបុណ្យសោះរកស៊ីតែចាក់កជ្រូករកស៊ីតែអាកមន់រកស៊ីតែស្ទូចត្រីរកស៊ីតែដាក់ដៃដាក់មងដាក់បកៃគាត់មិនដែលស្គាល់បុណ្យស្គាល់វត្តអារាមអីសោះអញ្ចឹងគាត់ស្លាប់ទៅប្រកាសទៅទៅណាប្រកាសទៅទៅអបាយភូមិហើយអញ្ចឹងលោកអ្នកប្រាជ្ញលោកអាណិតលោកសង្គ្រោះលោកពោលតាទេអ្នកឯងធ្វើបុណ្យពូនភ្នំខ្សាច់គេទៅវត្តគេធ្វើហើយក្រែងលោវាបានរួចកម្មរួចពីខ្លះគាត់នោះនឹកឃើញថាអើមែនអញមិនដែលធ្វើបុណ្យអីសោះសម្លាប់តែជ្រូកសម្លាប់តែគោសម្លាប់តែមាន់សម្លាប់តែត្រីឥឡូវគេធ្វើបុណ្យពូនភ្នំខ្សាច់ទៅគេទៅក្រែងលោវាបានបុណ្យខ្លះឬក៏ក្រែងលោវារំលោះកម្មខ្លះគាត់នឹកឃើញអញ្ចឹងទេដល់តែគាត់ទៅធ្វើទៅអន់ណាស់ក៏បានចំណែកបុណ្យបន្តិចបន្តួចគ្រាន់តែជាស្បៀងជួយយឹតយោងគាត់ក្នុងលោកខាងមុខទៀតដែរនឹងជាអបាយដែលលោកអាណិតចំពោះលោកអ្នកដែលកសាងវិរិយកម្មណាអញ្ចឹងណាអញ្ចឹងយើងទាំងអស់គ្នានេះកុំទៅឆ្លោះកុំទៅទាស់កុំទៅតែងកុំទៅណែចេះគ្រប់រឿងពេកពេលខ្លះណាណែតែនាំគ្នាឆ្លោះគ្នានឹងដោយសារតែចេះគ្រប់គ្នាពេកវាអត់ស្ដាប់អត់ស្ដាប់គ្នាហ្នឹងហើយណែដល់តែចេះចេះគ្រប់រឿងទៅក៏ចំណេញតែឆ្លោះគ្នាហើយដឹងប៉ុន្តែអត់មានដងកាប់ទៅវាត្រូវតែខ្មងគ្នាឯងនឹងអញ្ចឹងណាអមិនបានថាគ្នាឯងសប្តាហ៍ថ្ងៃគឺថាឆ្លោះគ្នាតាំងខ្មែរគ្នាឯងនឹងដឹងអ្មេច ថ្មធ្លាប់ឃើញអញ្ចេះធ្លាប់ឃើញណែខ្មែរឬក៏អ៊ីស្លាមអីអញ្ចឹងណាបើមានជនជាតិណាទៅឆ្លោះគេហ្នឹងគេចូលមកជួយគ្នាគេអាហើយពីដើមមានវៀតណាមអីនៅលើទូកអីចឹងទៅដល់ខ្មែរទៅឆ្លោះវៀតណាមអូចូលទៅជួយគ្នាគេណាគ្នាគេត្រូវខុសគេទុកម្ដុំគេជួយគ្នាគេសិនណាអាហ្នឹងវារឿងធម្មតាអាត្មាឃើញទៀតឃើញកាលណាបើសត្វខ្លាវាទៅខំសត្វឆ្កែព្រៃសត្វឆ្កែព្រៃហ្នឹងវាទៅជួយគ្នាវាសិនកាលណាឃើញសត្វខ្លាទៅខំវងស្វាវងស្វាហ្នឹងវាជួយគ្នាវាសិនត្រង់តែគ្នាវាខុសត្រូវអីវាមិនទាន់វែកញែកទេទុកសិនជួយគ្នាវាសិនប៉ុន្តែមកចម្លែកអីនឹងខ្មែរយើងសពថ្ងៃវាឆ្លោះទាំងខ្មែរគ្នាឯងហ្នឹងមើលទៅរាល់ថ្ងៃនោះជេរមរាយគ្នាដាក់ទំនាយគ្នាដាក់បដាសាគ្នាជួនកាលដាក់ត្រូវពូជម្បោខ្លួនឯងទៀតក៏មានដែរណាណែអញ្ចេះយើងមិនប្រកាសថាព្រះរាជាណាចក្រកម្ពុជាប្រជាជនកម្ពុជាបរិបូរណ៍ដោយស្នាមញញឹមប្រជាជនកម្ពុជាពោពេញដោយគុណធម៌សុជីវធម៌មានភាពថ្លៃថ្នូរអីចឹងទៅមិននៅរាល់ថ្ងៃដូចមិនចឹងទេអីណាតិចណាតិចណាហើយគួរតែបន្តបែបនឹងទៅដល់ពេលណាទៀតណាណាដូចថាយើងយកគ្នាជាសត្រូវអញ្ចឹងណាអានេះទាំងអស់គ្នាសូម្បីតែអ្នកនយោបាយក្តីក៏ដោយអីក៏ដោយឥឡូវខ្ញុំកណាវែងឆ្ងាយបន្តិចទៅឥឡូវរឿងអ្នកនយោបាយទាំងអស់គ្នាគឺសឹកសឹងតែជាអ្នកស្នេហាជាតិដូចគ្នាទេគ្រាន់តែថាវាខុសការគិតគ្នាទៅក៏បែងជាមួយពួកពីរពួកបីពួកចឹងដែរប៉ុន្តែទាំងអស់គ្នាសឹកសឹងតែជាខ្មែរទាំងអស់គ្នាសឹកសឹងតែមានបេះដូងចង់ឲ្យចម្រុងចម្រើនរុងរឿងដូចគ្នាទេមិនមែនជាសត្រូវស៊ូពូទេអញ្ចឹងតួជាតស៊ូគ្នាយ៉ាងណាក៏ដោយក៏សូមឲ្យតស៊ូប្រកបដោយគុណធម៌ដោយសុជីវធម៌អីចឹងទៅកុំឲ្យភ្លេចខ្លួនរហូតធ្វើខ្លួនឲ្យកើតជាប្រមត្តយោណាណាវាតែឆ្លោះតោះតែងគ្នាមើលតែសត្រូវពីជាតិណាហ្នឹងគឺថាកុំអីហើយបើបន្តបែបហ្នឹងទេគឺថាកុំសង្ឃឹមថាចម្រើននោះមិនចម្រើនទេមានតែវិនិច្ឆ័យមានតែបែកបាក់ណាលោកអើយអស់ជនជាតិនឹងគេក៏គ្មានជនជាតិណាល្អគ្រប់10គ្រប់20ដែរសឹកតែមានអ្នកអាក្រក់អ្នកលំបាកអ្នកលំបិនអ្នកខុសអ្នកត្រូវអញ្ចឹងដូចតែគ្នាហ្នឹងដូចតែយើងអញ្ចឹងដែរហ្នឹងគ្រួសារអ្នកមានក៏ដោយចេះឆ្លោះគ្នាទេចេះទេគ្រួសារអ្នកក្រចេះឆ្លោះគ្នាទេគ្រួសារអ្នកមានចេះចង់បានទេគ្រួសារអ្នកក្រចេះចង់បានទេប្រទេសអ្នកមានចេះអាក្រក់ទេប្រទេសអ្នកក្រចេះអាក្រក់ទេថាវាគ្មានស្រុកណាល្អទេអញ្ចឹងហើយស្រុកយើងក៏ដូចតែស្រុកគេស្រុកគេក៏ដូចតែស្រុកយើងអញ្ចឹងហើយរួមគ្នាណែស្រឡាញ់រាប់អានគ្នាទៅកុំទើសកុំទាស់អីគ្នាដូចប៉ុនហ្នឹងអញ្ចឹងបើយើងជ្រះថ្លាមកក៏មកទៅហ្នឹងហើយបើយើងមិនជ្រះថ្លាទេក៏នៅឲ្យស្ងៀមទៅមិនបាច់ទៅទាញឲ្យតាក់មុខតាក់ក្រោយឬក៏ថាយ៉ាងនេះយ៉ាងនោះនាំតែឆ្លោះគ្នាទេហ្នឹងអញ្ចឹងដែរអញ្ចឹងរឿងទាំងអស់អត់មានអ្នកណាល្អជាងអ្នកណាទេ បើយើងទាំងអស់គ្នាល្អនោះណែយើងបានងារជាព្រះណាហើយណាហើយព្រះនឹងទៀតសោតព្រះដែលទេវតាមាព្រំទទួលស្គាល់ផងកុំឲ្យដាក់ខ្លួនឯងនោះណាណាណាអញ្ចឹងយើងសរុបចូលមកវិញឲ្យខ្លីគឺថាបុណ្យនេះជាបុណ្យកតញ្ញូកតវេទីរលឹកចំពោះឧបការៈគុណវិរៈសាមណៈក៏ដូចជាវិរៈឧបាសកវរៈបាសិកាពុទ្ធសាសនុបឋមមុនដែលគាត់បានចំណាយញើសឈាមកម្លាំងកាយចិត្តរបស់គាត់ក្នុងការប្រពកសាងរក្សាការពារពុទ្ធសាសនាហើយយើងមកខាងក្រោយនេះបន្តការរក្សាការពារនឹងបន្តទៅទៀតពីគាត់ណាមិនមែននាំគ្នាមកជាចំណែកផ្លាញអីទេអញ្ចឹងហើយសង្ឃឹមថាអំពើរបស់យើងនេះជាអំពើដែលទទួលបានពរជ័យពីគាត់ណាមិនមែនជាអំពើដែលទទួលបដាសាពីគាត់ទេអញ្ចឹងហើយយើងបានធ្វើហើយណាឈ្មោះថាបាននៅសេចក្តីរលឹកចំពោះគុណហើយចំណែកបណ្ដាសាមុនដែលជនជាតិយើងធ្លាប់ធ្វើខុសប្រាសាទបីយន់ណាលោកជុំវិញប្រាសាទតព្រំអីហ្នឹងជុំវិញប្រាសាទស្លឹកសីមាមួយមានពុទ្ធរូបពីរអង្គតាមលបងណាតាមកំផែងវាំងហ្នឹងកំផែងប្រាសាទហ្នឹងប៉ុន្តែខ្មែរយើងដោយសារតែចំនួនទាស់តែងគ្នាទៅដាប់តែឆ្លាក់ពុទ្ធរូបនឹងចោលអស់ហើយមិនដឹងប្រមាណម៉ឺនអង្គប្រមាណលានអង្គទៅអញ្ចឹងហើយបណ្ដាសាហ្នឹងមិនដឹងឲ្យវាត្រូវមកដល់យើងប្រមាណចំនួនស្រួលមិនស្រួលយើងអីហ្នឹងសើធ្លាប់តែដាប់ដែរបើសិនជាជាតិមុនកាលនោះជាខ្មែរបែបធ្លាប់គេបជាឲ្យទៅសែងព្រះទលាក់ទឹកដែរមិនបាច់ចាំនិយាយឲ្យដល់តែប្រមាណពាន់នោះឆ្ងាយនិយាយត្រឹមកាលខ្មែរក្រហមពីណាធ្លាប់បញ្ជូនព្រះទលាក់ទឹកខ្លះបើមិនហ៊ានលើកដៃទេចង់មិនចង់គឺថាធ្វើតាមគេសិនណាមានអញ្ចឹងទេហ៎មានដឹងអញ្ចឹងទេណាបែបក្នុងរោងហ្នឹងមានអ្នកណាធ្លាប់បញ្ជូនទៅតម្លាក់ទឹកអីដែរហើយមានអ្នកធ្លាប់បញ្ជូនទៅតម្លាក់ដងអីខ្លះដែរហើយហ្នឹងទាំងអស់ហ្នឹងសុទ្ធតែជាបាបកម្មដែលយើងធ្លាប់ធ្វើមករួមគ្នាអញ្ចឹងហើយដូចតែប្រទេសយើងវាអភ័ព្វហ្នឹងហើយកិច្ចទៅកិច្ចមកត្រូវតែគ្នាឯងឆ្លោះទៅឆ្លោះមកឆ្លោះតែគ្នាឯងជេរទៅជេរមកជេរតែគ្នាឯងប្រអាប់ទៅប្រអាប់មកប្រអាប់តែគ្នាឯងចុងក្រោយសឹកតែគ្នាឯងបើបន្តបែបនឹងទៅទៀតជាតិយើងប្រជាជនយើងរត់មិនផុតពីរឿងអភ័ព្វដូចដែលធ្លាប់ជួបកន្លងមកទេដើម្បីតែកុំឲ្យជួបអញ្ចឹងទៀតត្រូវតែយើងស្រឡាញ់គ្នាច្រើនសាមគ្គីគ្នាច្រើនមានសេចក្តីអត់ធន់ឲ្យគ្នាច្រើនកុំចាប់កំហុសគ្នាច្រើនពេកអីទោសអ្នកដតីក៏មានទោសខ្លួនឯងក៏មានព្យាយាមលះទោសកំហុសនោះអត់អោនឲ្យគ្នាដោយពុទ្ធភាសិតព្រះអង្គថាទានឯណាដែលស្មើដោយអភ័យទានមិនមានឡើយកុំអត់ដឹងអីអត់ឆ្លោះអត់ជាសត្រូវនឹងគ្នាសោះបើជាមើលមុខគ្នាមិនបានជេរផ្តិចផ្ដាសាប្រមាថការទៀងគ្នាសន្សំតែពៀវេរាមិនចេះចប់មិនចេះហើយឲ្យសោយទុកតាំងពីខ្លួនឯងរហូតដល់កូនចៅជំនាន់ក្រោយតើពេលណាយើងបានលហើយខ្លួនលហើយប្រានទៀតនេះប្រទេសយើងមានពុទ្ធសាសនាអប់រំកាយាប៉ុណ្ណឹងផងយើងនៅអត់ស្គាល់បងអត់ស្គាល់ប្អូនជេរបតិចអត់ស្គាល់បព្វជិតអត់ស្គាល់កុហកស្គាល់អ្នកមានស្គាល់ចាស់ព្រឹទ្ធាចារយកតែតាមចិត្តចង់ចិត្តវោហាដែលប្រកែជេរប្រកែស្ដីប្រកែបដុសប្រកែបង្អាប់បង្កើតជារឿងជារាវឌឺដងផ្លែផ្កាគ្នាមិនចាប់មិនហើយធ្វើឲ្យតែសន្សំរឿងក្តៅក្រហាយក្នុងចិត្តរៀងៗខ្លួនតើបានអីមកវិញ ឬក៏គ្រាន់តែបានរស់មួយកពះមួយកពះប៉ុន្តែសុខចិត្តហែកទ្រុងខ្លួនឯងឲ្យក្អែកចាំចោះចាំចាក់ចាំរុកចាំឆ្កឹះចាំឆ្កៀលអត់អាណិតពូជសាសខ្លួនឯងតិចទេអីមើលលោកអ្នកខ្មែរហើយហ្នឹងហើយជាតិគេគេអាណិតជាតិគេគេខំប្រឹងជួយណាស់ជួយទាំងលើកទឹកចិត្តជួយទាំងថែរក្សាការពារប៉ុន្តែយើងមិនចូលចិត្តតែឆ្លោះគ្នាតោះតែងគ្នាមនុស្សចេះមិនគ្រប់គ្នាទេមានជំនាញជំនាញរៀងខ្លួនបើគេបកកែជំនាញអីយើងសាទរជំនាញនឹងទៅឲ្យតែត្រឹមត្រូវតាមច្បាប់យើងកុំលុកដៃទៅចេះគ្រប់រឿងពេកទុកឲ្យគេចេះខ្លះផងហ្នឹងហើយបើនាំគ្នាតែចេះវែកញែកវិនិច្ឆ័យពេកទៅមេធាវីខំរៀនមួយឆ្នាំមួយឆ្នាំអ្នកច្បាប់អស់ច្រើនណាស់អត់ការងារធ្វើមិនខានទេណាតាមទូរស័ព្ទអីកុំនាំគ្នាធ្វើតឡាការច្រើនពេកសាលាដំបងតាមខេត្តមួយមួយមានទេប្រធានតឡាការអីនោះហើយបើចង់រិះគន់ក៏រិះគន់ទៅប៉ុន្តែធ្វើម៉េចកុំជន់ពន្លិចឲ្យអាប់យុះខ្មែរគ្នាឯងព្រោះកុំភ្លេចថាខ្លួនឯងក៏ខ្មែរហ្នឹងហើយអាណិតទេអាណិតជាខ្លួនឯងខ្លះទេរាល់ថ្ងៃហ្នឹងហ្នឹងហើយបើជាតិសុខហើយសងំជួយគ្នាឲ្យសុខតទៀតកុំចេះតែចាក់រុកឆ្កឹះឆ្កៀលនាំឲ្យកើតតែវិវាទអញ្ចឹងតែហើយអ្នកដែលធ្វើណាទង្វើទាំងឡាយទាំងពួងនឹងគឺថាគប្បីគិតផងដែរកុំឲ្យធ្វើម៉េចធ្លាក់អាប់អោនតម្លៃជាតិសាសន៍យើងឲ្យសោះជួយជួយណាប្រទេសណាក៏គេមានគ្រឿងសង្វឹងដែរប៉ុន្តែគេមិនពិសាដូចយើងពេកទេគេស្គាល់កន្លែងហ្នឹងហើយអឺប្រទេសណាក៏គេមានមនុស្សអាក្រក់ដែរប៉ុន្តែអាក្រក់យ៉ាងណាក៏គេនៅតែស្គាល់ជាតិសាសន៍ខ្លួនឯងអញ្ចឹងណាអញ្ចឹងហើយសូមឲ្យយើងចេះរួបរួមសាមគ្គីគ្នាមានចិត្តអធន់ឲ្យច្រើនហើយចម្រើនសេចក្តីល្អឲ្យរឿយរឿយដើម្បីជាសេចក្តីសុខដល់ខ្លួនយើងផងជាសេចក្តីសុខដល់កូនចៅយើងចំនួនក្រោយផងជាសុខដល់ប្រទេសជាតិយើងផងឲ្យបានជាងវែងតរៀងទៅមានប៉ុណ្ណឹងទៅចោចូលរួមជាចំណែកខ្លីក្នុងធម្មទានក្នុងថ្ងៃនេះហើយសូមលើកយកមហាកុសលដែលកើតឡើងពីធម្មទាននេះប្រគេនជូនចំពោះអស់លោកអ្នកមហាប្រជាពុទ្ធបរិស័ទហើយរួមចិត្តរួមបេះដូងឧទ្ទិសកុសលនេះទៅដល់ពពកវិរៈវិញ្ញាណក្ខន្ធរបស់អតីតវិរៈសង្ឃវិរៈមហាក្សត្រវិរៈមេតមគ្រប់ចំនួនអ្នកពលីចំនួនមុនមុនដែលដើម្បីជាតិសាសនាព្រះមហាក្សត្រនោះសូមឲ្យលោកបានប្រកបជាបុណ្យជាកុសលនៃការរួចចាក់ទុកកំបីគ្លៀងគ្លាខ្លាចទៅជាបការៈដតីឡើយយ៉ាងធម្មទេសនំទេសសាមិជាធម្មវសេសទេសនាសម្ដែងដល់ខ្ញុំកណ្ណាអាត្មាភាពមានប្រមាណប៉ុណ្ណេះកសនមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ាំងបុគ្គលពួកខ្លះបានធ្វើបាបកម្មដ៏ច្រើនប៉ុន្តែទៀបនឹងមរណាទៅបានទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទង្វើដែលបានធ្វើចិត្តជ្រះស្រឡះល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកក៏តែមានអញ្ចឹងគឺថាដែលពោលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានទៅកម្មដ្ឋានសួគ៌មិនមែនមានន័យយ៉ាងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសមាជីវៈដែលជាសមាវិយាមៈឬក៏ជាសមាកម្មន្តៈជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដោយកាយវិការនិងចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដើបណ្ដើមកភាពសោកសៅនឹងមិនមានកើតឡើងដល់យើងទេបានមកវត្តក៏ល្អប្រសើរដែរព្រោះប្រសង់មានតែចេះកាប់ឈើចេះសម្រាប់សត្វអីកាលណាបានដីធំទលំទលាយអញ្ចឹងមានតែការពារ ហើយថ្ងៃនេះបាននៅសេចក្តីទុកចិត្តបានតែងតាំងស្រោចស្រពសកលវិរិយជាចៅអធិការវត្តលងបេងទៀតគេថាជាពុទ្ធបរិស័ទលោកផ្ញើសេចក្តីទុកចិត្តជាមួយនឹងព្រះចៅអធិការនឹងហើយប៉ុន្តែខ្ញុំកណាខ្ញុំសូមទូលប្រគេនរំលឹកចំពោះព្រះគ្រូចៅអធិការដែលនឹងត្រូវស្រោចស្រពសកលថាវិរីឲ្យឡើងជាព្រះគ្រូចៅអធិការពេញសិទ្ធនេះគឺថាគប្បីលៃយ៉ាងម៉េចសហការគ្នាជាមួយនឹងអាជ្ញាធរគ្រប់លំដាប់ថ្នាក់ឲ្យមែនតែនព្រោះថារាជបដោសិប្រទេសដែលមានព្រះរាជាគ្រប់គ្រងកាលណាប្រទេសដែលមានព្រះរាជាគ្រប់គ្រងគឺថាប្រទេសស្ថិតនៅក្នុងរាជអាជ្ញាអញ្ចឹងមកដល់បច្ចុប្បន្នប្រទេសកម្ពុជាយើងមានព្រះមហាក្សត្រប៉ុន្តែស្ថិតនៅក្រោមរដ្ឋធម្មនុញ្ញដែលជាច្បាប់កម្ពុជារបស់រដ្ឋច្បាប់ទាំងឡាយនោះមានចែងតាមជំពូកនៃសាសនាតែតែងតាមជំពូកនៃរដ្ឋាភិបាលក៏ដូចជាសមាជិកនៃរដ្ឋគឺប្រជាពលរដ្ឋហ្នឹងអញ្ចឹងកាលណាដែលគេតែងតាំងឲ្យយើងជាព្រះគ្រូចៅអធិការនេះមិនមែនគេតែងតាំងយើងឲ្យផ្ដាច់ខ្លួនមកសោយរាជតែឯងអីទេគឺថាគេឲ្យនៅសេចក្តីទុកចិត្តដើម្បីនឹងយើងងាយស្រួលក្នុងការសហការការងារជាមួយនឹងព្រះមន្ត្រីសង្ឃព្រោះកន្លងមកដែលកើតជាអតិកោតាមបណ្ដាលវត្តផ្សេងផ្សេងគឺភាកច្រើនព្រះចៅអធិការឬក៏អាចារ្យគណៈកម្មការមិនសូវជាសហការគ្នាជាមួយនឹងព្រះមន្ត្រីសង្ឃឬក៏ថាបានសហការហើយប៉ុន្តែមិនចិត្តស្និទ្ធជាមួយនឹងអាជ្ញាធរដែនដីរឿងទាំងពីរយ៉ាងនេះខុសមកខាងត្រូវមកខាងក៏មិនងាយស្រួលដែរដូចជាកិច្ចការងារកសាងឥឡូវនេះគឺថាដល់វគ្គកសាងព្រះវិហារហើយព្រះវិហារនេះពេលដែលកសាងមិនមែនគ្រាន់តែថាយើងនឹកឃើញកសាងយើងធ្វើទៅឯណាក៏ត្រូវការសុំច្បាប់អនុញ្ញាតហើយទន្ទឹមនឹងនេះសោតច្បាប់អនុញ្ញាតមិនមែនសញ្ញេឬក៏ឡាយកុហកលេខាចុះហត្ថលេខាតែជាមួយនឹងព្រះមន្ត្រីសង្ឃទេគឺថាត្រូវមានហត្ថលេខានិងត្រារបស់មេភូមិមេឃុំមេស្រុករហូតដល់មេខេត្តមន្ទីរពាក់ព័ន្ធអីជាដើមដើម្បីបញ្ជូនទៅក្រសួងសម្រាប់អនុញ្ញាតចេញជាសេចក្តីសម្រេចឲ្យបានកសាងព្រះវិហារថ្មីអីជាដើមអញ្ចឹងគឺថារាជបដោសិនឹងត្បិតតែយើងដែលជាសំណាក់ក្នុងសាសនានេះស្ថិតនៅក្នុងដីដែលរួចពុនក៏ពិតមែនប៉ុន្តែយើងមិនមែនផ្ដាច់ខ្លួនពីរដ្ឋទេក៏មិនមែនជាសមាជិកដែលឯករាជ្យដែរក៏មិនមែនជាស្ថាប័នដែលឯករាជ្យដាច់ដទៃពីរដ្ឋដែរគឺស្ថិតក្នុងចំណោះនៃរដ្ឋទាំងមូលអញ្ចឹងហើយរាល់ការសម្រេចចិត្តឬក៏ការធ្វើការងារឯណានីមួយក៏បីបុគ្គលគុណម្ចាស់លៃយ៉ាងម៉េចសហការឲ្យចិត្តស្និទ្ធជាមួយនឹងព្រះមន្ត្រីសង្ឃជាពិសេសព្រះមន្ត្រីសង្ឃស្រុកដែលព្រះអង្គមានប្រវត្តិមានក្នុងវេលាឱកាសនៃស្រេចគឺថាជាឪជាម៉ែជាច្មោះជាតិចហ្នឹងហើយបុរាណថាកុំអាងអាងអ្នកស្រុកឲ្យឆ្ងាយមានការអាសន្នអន់ក្រមួយឆ្នាំគេមក10ដងអីមិនគ្រាន់បើទេចំណែកដាយឯងឪពុកឯងគឺថានៅជាមួយព្រឹកល្ងាចអញ្ចឹងអ្វីត្បិតតែមិនមែនតែក៏ពិតមែនហើយប៉ុន្តែព្រះគ្រូអនុគុណព្រះមេគុណក៏ដូចជាព្រះសហការីអនុគុណព្រះសហការីគុណខេត្តជាដើមគឺថាជាឪពុកជាម្ដាយជាអ្នកឲ្យសុខឲ្យទុក្ខដល់យើងព្រោះពាក្យថាជាអ្នកមើលការខុសត្រូវនេះគឺជាអ្នកត្រួតទាំងការខុសនិងត្រួតទាំងការត្រូវត្រួតក្នុងទីនេះមិនមែនត្រួតបង្ខាំងមិនបិទសិទ្ធមិនបិទសេរីអីទេគឺថាត្រួតបើសិនជាត្រូវក៏សូមឲ្យត្រឹមត្រូវស្ថិតនៅក្នុងច្បាប់តែបើសិនជាខុសក៏នឹងរកវិធីសាស្ត្រក្នុងការដោះស្រាយកែលម្អអញ្ចឹងក្នុងនាមយើងជាព្រះគ្រូចៅអធិការដែលនឹងត្រូវបានតែងតាំងនេះគឺថាគប្បីយ៉ាងម៉េចព្រះគុណម្ចាស់មានសេចក្តីចិត្តស្និទ្ធនៅក្នុងមូលដ្ឋានដែលយើងកំពុងតែកាន់កាប់ហើយឥឡូវនេះព្រះអង្គបានទទួលភារៈជាអ្នកគ្រប់គ្រងវត្តនេះហើយតាមតំណែងមកនឹងគឺថាមានផ្ទៃដីដែលត្រូវទទួលខុសត្រូវនឹងធំណាស់ដែលធំអញ្ចឹងមិនមែនជារឿងគួរអទេ ជារឿងគួរបារម្ភទៅវិញទេព្រោះថាកាន់តែធំគឺថាកាន់តែពិបាកព្រោះថាពេលខ្លះត្រឹមតែ100ម៉ែត្រ4ជ្រុងហ្នឹងយើងពិបាកក្នុងការគ្រប់គ្រងមើលថែទៅហើយចុះតម្រាំមានច្រើនរហូតដល់ពាន់ហើយយ៉ាងអញ្ចឹងទៀតគឺថាគប្បីយើងប្រើនៅគំនិតបញ្ញានឹងឲ្យត្រឹមត្រូវណាដើម្បីជួយមើលការខុសត្រូវធានាឲ្យបាននៅការថែរក្សាតាំងពីសម្បត្តិធម្មជាតិព្រៃភ្នំក្រំថ្មសត្វដែលគ្នាមកផ្ញើជីវិតអាយុសង្ខារអីជាមួយនឹងណាយើងនឹងហើយប្រគុណម្ចាស់គិតមើលទៅដើមឈើក្នុងទំហំដី2000ហិកតានេះគឺថាមិនមែនតែសត្វទេដែលមកផ្ញើខ្លួនរស់នៅជាមួយនឹងប្រគុណម្ចាស់សូម្បីតែរុក្ខទេវតាឬក៏តាភូមិទេវតាហ្នឹងក៏មកផ្ញើខ្លួនជាមួយនឹងយើងដែរហើយបើសិនជាយើងបានទទួលជាព្រះចៅអធិក្រាហើយយើងមិនមែនមើលការខុសត្រូវតែប៉ុណ្្នឹងអីសំបីតែគ្នាជាទេវតារុក្ខទេវតារក្ខទេវតាដែលនៅរក្សាតាមចន្លោះភ្នំតាមព្រៃស្បាតឬក៏ដើមឈើធំព្រៃស្រោងអីទាំងអស់នេះសុទ្ធតែផ្ញើខ្លួនផ្ញើវាសនានិងប្រគុណម្ចាស់ដែរឧទាហរណ៍ថាក្នុងដីអំណាចរបស់គុណម្ចាស់ដែលមានទំហំដីវត្តដល់ទៅ2000ហិកតានោះគឺថាប្រគុណម្ចាស់ជាអល់ឲ្យគេកាត់ដើមឈើណាគេកាត់ដើមឈើហ្នឹងមកតែក្នុងដើមឈើហ្នឹងមានរុក្ខទេវតានៅអាស្រ័យក្នុងហ្នឹងប្រគុណម្ចាស់ជាអល់ឲ្យគេកាត់គឺថាគេកាត់អញ្ចឹងតែហ្មងចង្អុលឲ្យគ្រឿងចាក់កាយគឺតែគេកាយអញ្ចឹងតែហ្មងមាននរណាហ៊ានប្រកែកប៉ុណ្ណឹងក្រោមអំណាចក្នុងការមើលថែរបស់យើងអញ្ចឹងបើតែយើងថែរក្សាឲ្យគង់វង្សរុក្ខទេវតារក្ខទេវតាហ្នឹងក៏គាត់បានទីលំនៅនៅទៅតែបើយើងដកចេញឬក៏ថាកាត់ចេញឲ្យប្រការណាទេអ្នកទាំងអស់នោះក៏ខ្វះខាតក្នុងការរកទីតាំងនៅថ្មីអញ្ចឹងទៅព្រោះតែអ្នកទាំងអស់នោះអាស្រ័យនៅយើងដែរអាស្រ័យនៅយើងដែរអញ្ចឹងបានប្រគុណម្ចាស់មានទំនួលខុសត្រូវអញ្ចឹងលៃយ៉ាងម៉េចសូមគ្រប់គ្រងដោយព្រហ្មវិហារធម៌ហើយត្រូវធ្វើខ្លួនឲ្យទៀបបុរាណលោកតាអង្គុយទៀបមើលបានឆ្ងាយហ្នឹងហើយតែឡើយងើយងើយងើយពេកមើលមិនឃើញអីទេអញ្ចឹងបានឲ្យសុខចិត្តដាក់ខ្លួនឲ្យទៀបស្គាល់ត្រជាក់ស្គាល់ក្តៅអញ្ចឹងបើយើងមិនបានធ្វើខ្លួនឲ្យទៀបឲ្យដល់នៃប្រភពបញ្ហានៃឫសគល់អីទេគឺថាយើងមើលមិនឃើញនៅដើមចងដែលជាបញ្ហាទេព្រោះតែសប្តាហ៍ថ្ងៃមិនមែនតែរាជរដ្ឋាភិបាលទេដែលមានបញ្ហាចោទនោះសូម្បីតែគណៈសង្ឃនាយកឬក៏ថាមន្ត្រីសង្ឃតាមខេត្តតាមស្រុកនីមួយៗនេះក៏សម្បូរទៅដោយអធិការក្នុងការដោះស្រាយដែរហើយអធិការនេះកើតឡើងព្រោះអ្វីអធិការកើតឡើងភាគច្រើនព្រោះអាស្រ័យការមិនយោគយល់គ្នានិងការដែលមិនសហការគ្នានឹងឯងជាពិសេសគណៈកម្មការអាចារ្យជាមួយនឹងព្រះសង្ឃដែលភាគច្រើនគឺថាច្រើនតែមានចំនួនកាលដែលយើងមិនទាន់មានច្បាប់មានសេចក្តីប្រកាសអីត្រឹមត្រូវសារាចរណែនាំអីត្រឹមត្រូវហ្នឹងគឺថាច្រើនតែមានចំនួនតាមដាវត្តអារាមដោយសារតែបំពេញតួនាទីអីជាដើមនៃតួយ៉ាងគឺថាអាចារ្យគណៈកម្មការគាត់ក្រោយពីទទួលបានការសន្មត់តែងតាំងទៅជាព្រះគ្រូចៅអធិការហើយបានប្រកាសតែងតាំងទទួលស្គាល់ថាជាអាចារ្យគណៈកម្មការអីហើយច្រើនតែច្រឡំថាខ្លួនជាអ្នកត្រួតត្រាវត្តហើយប្រកាន់អំណាចរៀងខ្លួនទៅក៏កើតជាចំនួនព្រះចៅអធិការដែលបញ្ជាក់នៅក្នុងរាជសង្ឃប្រកាសឬក៏ប្រកាសនីយបត្រតែងតាំងនោះគឺថាឲ្យជាអ្នករំងាប់នៅអធិការបានន័យថាពាក្យនេះមិនដែលចោលទេមើលក្នុងសេចក្តីប្រកាសឲ្យជាអ្នករំងាប់នៅអធិការដែលកើតក្នុងវត្តបានន័យថាយើងមិនមែនជាចៅហ្វាយនាយទៅក្នុងវត្តតែម្យ៉ាងទេប៉ុន្តែយើងជាអ្នករំងាប់នៅអធិការគឺបញ្ហាតូចធំដែលមានក្នុងវត្តហើយបើចង់ឲ្យបញ្ហានឹងកុំធំត្រូវតែឆាប់រំងាប់ពីតូចពីតូចហើយចំណែកអាចារ្យវិញគឺថាមានភារៈជាអ្នកដឹកនាំពុទ្ធបរិស័ទប្រព្រឹត្តឬក៏ប្រារព្ធនៅពិធីផ្សេងផ្សេងទៅតាមប្រពៃណីទំនៀមទម្លាប់ចំណែកគណៈកម្មការ ជាសេនាធិការដែលត្រូវជួយព្រះចៅអធិការឬក៏ព្រះគ្រូសូត្រស្ដាំឆ្វេងក្នុងការពិនិត្យសាងសង់នៅរាល់សមិទ្ធផលក្នុងវត្តឲ្យប្រកបបានដោយប្រសិទ្ធភាពនេះតួនាទីគឺមានតាមលំដាប់អញ្ចឹងប៉ុន្តែដល់តែយើងមិនបានស្គាល់នៅតួនាទីដែលជារបស់ខ្លួនក៏ច្រើនតែតាំងកំកំកំកើនខ្លួនទៅជាអ្នកត្រួតត្រាវត្តជាអ្នកមើលការខុសត្រូវជាអ្នកចាត់ចែងវត្តទៅរហូតដល់កើតជាមានចំនួនអីចឹងគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីជ្រាបថាអញ្ចេះបើសូម្បីតែគ្នាយើងក៏ឆ្លោះគ្នាបាត់ទៅហើយនោះតើទៅសង្ឃឹមអ្នកក្រៅឯណាដែលគេមកជួយយើងនោះអញ្ចឹងបើចង់ឲ្យអ្នកក្រៅគេចូលមកជួយយើងនោះត្រាតែយើងខាងក្នុងនេះធ្វើជាទឹកមួយដ៏ត្រជាក់បានត្រីលោតពីអន្លង់ផ្សេងផ្សេងមករួមរស់ជាមួយបើក្រន់តែទឹកមួយថ្លុកប៉ុណ្ណឹងត្រីមានប្រហែលមិនដល់20ក្បាលផងហើយរស់នៅមិនសុខប៉ុន្តែហើយដល់ត្រីក្នុងលងផ្សេងផ្សេងណានឹងហក់មកនៅជាមួយនឹងហក់មកផ្ញើវាសនាជាមួយទាំងហក់មកផ្ញើសេចក្តីទុកចិត្តជាមួយអញ្ចឹងយ៉ាងណាមិញវត្តអារាមក៏អញ្ចឹងដែរបើលោកម្ចាស់ចង់ឲ្យវត្តអារាមនេះមានភាពត្រជាក់ត្រជុំចម្រុងចម្រើនរុងរឿងនោះគឺថាស្គាល់បីលោកម្ចាស់លៃយ៉ាងម៉េចឲ្យវត្តមាននៅសាមគ្គីធម៌ប្រកបដោយសេចក្តីរួបរួមសេចក្តីប្រណិប័តភាពស្មោះត្រង់និងកត្តាអនុគ្រោះជាចាំបាច់ដើម្បីជាប្រយោជន៍ដល់ខ្លួនយើងផ្ទាល់ជាបឋមប្រធានបើកាលណាខ្លួនយើងឬក៏សមាជិកដែលនៅក្បែរយើងជាមនុស្សមាននៅសេចក្តីសុខតាមរយៈផ្លូវកាយនិងចិត្តហើយនោះអ្នកដទៃចូលមកក៏វានឹងកើតជាសេចក្តីសុខធំទៅធំទៅប៉ុន្តែបើសូម្បីតែខ្លួនឯងនិងអ្នកជុំវិញមិនមានសេចក្តីសុខទៅហើយនោះអញ្ចឹងអ្នកដទៃដែលចូលមកនឹងបង្កើតឲ្យទៅជាភាពក្តៅក្រហាយកាន់តែធំឡើងធំឡើងកុំគិតថាគ្នាច្រើនយើងសប្បាយអនោះមិនត្រូវទេព្រោះថាបើត្រូវផ្ដើមពីត្រូវម្នាក់អញ្ចឹងអ្នកដែលចូលមកតាមមេគាហ្នឹងក៏នឹងត្រឹមត្រូវច្រើនឡើងច្រើនឡើងច្រើនឡើងប៉ុន្តែបើអ្នកផ្ដើមតែម្នាក់ខុសអញ្ចឹងអ្នកដែលចូលមកដើរតាមមេគានេះនឹងខុសច្រើនឡើងច្រើនឡើងច្រើនឡើងដូចគ្នាអញ្ចឹងមិនមែនតែគ្នាច្រើនសឹកតែថាយើងក៏បីសប្បាយរីករាយត្រេកអរអីក្នុងនោះទេហើយមិនមែនតែគ្នាតិចសឹកតែមិនល្អនោះដែររឿងទាំងអស់មិនថាតិចឬច្រើនមិនថាយប់ឬថ្ងៃងងឹតឬភ្លឺទេតែងតែមានផលវិជ្ជមាននិងអវិជ្ជមានរបស់រឿងនឹងហេតុនោះមួយមួយព្រះអាទិត្យរះឡើងចែងចាំងល្អមានកម្ដៅថ្ងៃបែបនេះបើប៉ះអ្នកដែលគេហាលសណ្ដែកហាលស្រូវឬក៏ហាលសម្លៀកបំពាក់អីផ្សេងគេរមែងពោលថាថ្ងៃនេះល្អណាស់ប៉ុន្តែបើសិនជាសម្រាប់អ្នកដែលកំពុងដើរកាត់នៅកម្ដៅថ្ងៃហើយមានភាពស្រេកលើទឹកហេវហត់អស់កម្លាំងជាដើមរមែងត្អូញត្អែថាថ្ងៃនេះមានសភាពក្តៅខ្លាំងណាស់ថាថ្ងៃមានសភាពយ៉ាងនេះចំណែកពេលគ្មានថ្ងៃវិញពេលដែលមេឃចាប់ដើមសន្ទុំមានភ្លៀងអ្នកដែលប្រកបស្រូវស្រែដំណាំដាំដុះត្រូវការទឹកភ្លៀងរមែងត្រេកអរថាមេឃនេះអំណោយផលណាស់ភ្លៀងល្អណាស់ប៉ុន្តែចំណែកអ្នកដែលត្រូវធ្វើដំណើរប្រកបដោយឯកសណ្ឋានប៉ុន្តែមិនមានទីបិទបាំងនោះរមែងទាំងអូនទាំងឯងថាមេឃនេះហេតុអ្វីភ្លៀងយូរម្លេះហេតុអ្វីមិនស្រឡះសោះហេតុអ្វីគ្មានថ្ងៃរះជាដើមថាមេឃភ្លៀងវាមានសភាពយ៉ាងហ្នឹងទៅចុះប៉ុន្តែពេលយប់វិញពេលដែលយប់ក្នុងរនោចអន្តកាលអ្នកដែលសាសងផ្ដោះផ្ដងស្នេហាគ្នារមែងមិនឃើញនៅពន្លឺប្រច័នហើយក៏ទាំងអូនទាំងឯថាហេតុអ្វីក៏គ្មានប្រច័នសម្រាប់គយគុណសាសងជាដើមប៉ុន្តែបើត្រឡប់ជាចំខ្នើតថ្ងៃដែលចាំភ្លឺល្អវិញចោលលួចមន់រមែងទាំងអូនទាំងឯថាលោកខែភ្លឺម្លេះពិបាកក្នុងការទៅលួចមន់អញ្ចឹងគឺថារាល់រឿងដែលកើតឡើងក្នុងលោកកើតមករមែងមានគូជាវិជ្ជមាននិងអវិជ្ជមានមកជាប់គ្នា អញ្ចឹងរឿងរ៉ាវដែលយើងត្រូវគោរពចំពោះជីវិតប្រចាំថ្ងៃមិនថាជីវិតជាកុហកជីវិតជាបព្វជិតឬក៏ថាជាមន្ត្រីសង្ឃមន្ត្រីរាជការអាណាព្យានរាជឬក៏ថាភិក្ខុសាមណេរអីធម្មតានោះទេគឺថាមិនមែនមានភាពលំបាករៀងរៀងខ្លួនជួនកាលសាមណេរកាលខ្លួននៅជាសាមណេរមិនមែនទាំងអូនទាំងឯងថាអាត្មាមិនមាននៅលៀបដែលកើតឡើងអំពីបច្ច័យទាំងឡាយ4ចង់បរិភោគនៅកលិនភេសជ្ជៈឬក៏ប្រើប្រាស់នៅជីវរឬក៏ប្រើប្រាស់នៅសម្ភារៈណាដែលកើតឡើងអំពីអតិរេកលៀបក្នុងបច្ច័យ4មានការខ្វះខាតហើយក៏ចិត្តចំណែនជាមួយនឹងព្រះចៅអធិការតែលោកបរិបូរដោយបច្ច័យទាំងឡាយ4ប៉ុន្តែពេលដែលសាមណេរដដែលហ្នឹងវិវត្តទៅរហូតបានទទួលតំណែងជាព្រះចៅអធិការលៀបជាអតិរេកលៀបដែលកើតឡើងពីបច្ច័យទាំងឡាយ4រមែងសម្បូរដល់ភិក្ខុរូបនោះប៉ុន្តែដោយកតបកិច្ចរវល់គ្មានពេលប្រើប្រាស់ក្នុងបច្ច័យទាំងឡាយ4នោះអញ្ចឹងទើបនឹកឃើញថាបើសិនជាប្រើជីវិតជាសាមណេរថ្មីត្បិតតែមិនសូវសម្បូរនៅអតិរេកលៀបក៏ពិតមែនប៉ុន្តែមានឱកាសក្នុងការប្រើប្រាស់ក្នុងការទទួលដោយសមហិភាពមិនចាំបាច់ត្រូវទទួលនៅភារៈច្រើនបែបច្រើនយ៉ាងរហូតដល់គ្មានពេលប្រើប្រាស់អីទៅទៀតដែរអញ្ចឹងតែលើលោកនេះយប់នឹងថ្ងៃមាននឹងក្រខ្មៅនឹងសឬក៏ថារឿងទាំងឡាយក្នុងលោកនេះសិតតែមានគូជាវិបត្តិនិងគូជាផលរំខាននិងផលដែលជាអំណោយគូគ្នាអញ្ចឹងតែហ្មងយើងមិនអាចចង់ចាំឬតែរងចាំរឿងលើលោកហ្នឹងសង្ឃឹមតែរឿងហ្នឹងនឹងគ្រាន់បើតែរឿងហ្នឹងអត់មានរឿងជាក្តៅក្រហាយអីក៏តែអត់ទេអញ្ចឹងរឿងក្តៅក្រហាយរឿងណែចោកសៅនិងរឿងត្រេកអរក៏តែកើតមកគូគូគ្នាអញ្ចឹងហ្នឹងកាលណាតែយើងមានទំហំតូចយើងលើកបានរបស់ស្រាលស្រាលពេលណាយើងមានទម្ងន់ធ្ងន់ក៏តែយើងលើករបស់ធ្ងន់ធ្ងន់អញ្ចឹងដែរឧទាហរណ៍តែដូចជាយើងនៅអាយុ7ឆ្នាំអញ្ចឹងចុះគេមិនដែលប្រើយើងឲ្យទៅធ្វើការធ្ងន់ធ្ងន់ទេគេឲ្យលើកយ៉ាងច្រើនកមួយកំប៉ុងពីរកំប៉ុងអីប៉ុណ្ណឹងឬតែ1គីឡូអីប៉ុណ្ណឹងយួរប៉ុណ្ណឹងទៅហើយយើងចំអូនចំអែថាធ្ងន់ណាស់ប៉ុន្តែក្នុងចំណោមមនុស្សក្មេងដែលមានអាយុ7ឆ្នាំនិង100នាក់ហើយមានមនុស្សធំម្នាក់ដែលជាមជ្ឈិមអ្វីតើគេនឹងឲ្យយួរអង្គ1គីឡូ2គីឡូនឹងអីទេគឺថាច្បាស់ណាស់គេត្រូវតែឲ្យយួរអង្គធំជាងនឹងច្រើនជាងនឹងហើយក្មេងដែលមានវ័យត្រឹម7ឆ្នាំហើយយួរអង្គ1គីឡូ2គីឡូស្រែកថាលំបាកតែមិនបានដឹងពីផលលំបាកមនុស្សដែលមានមជ្ឈិមអ្វីហើយយួរអង្គរហូតដល់30 40គីឡូតែធ្ងន់ជាងទម្ងន់អង្គ1គីឡូ2គីឡូរបស់ខ្លួននឹងទេអញ្ចឹងគឺថារឿងទាំងអស់ហ្នឹងមនុស្សចង់បញ្ចប់កាលតូចចង់ធំពេលធំហើយចង់មកតូចឬក៏ថាពេលមានចង់ក្រពេលក្រចង់ប្រើជីវិតឲ្យមានឬក៏ថាយ៉ាងម៉េចគឺថានោះមានចិត្តមិននឹងធឹងមិននឹងណោប៉ុន្តែបើមានចិត្តបែបនោះហើយមិននឹងធឹងបែបនេះសួរថាជាប្រយោជន៍ទេប្រយោជន៍មិនមានទេតែអ្វីដែលយើងក៏បីលៃឲ្យសំខាន់ហ្នឹងគឺថាចេះអប់រំទូមាននិងគ្រប់គ្រងនៅស្ថានភាពដោយយកចិត្តទុកដាក់ការគ្រប់គ្រងស្ថានភាពដោយយកចិត្តទុកដាក់នេះរមែងជាប្រយោជន៍ហើយរមែងជាសេចក្តីសុខហើយក៏រមែងជាសេចក្តីចម្រើនដែរព្រោះមនុស្សដែលមានសេចក្តីម៉ត់ចត់និងម៉ាត់ឆាត់ប្រកាន់ភ្ជាប់បែបនេះរមែងធ្វើរឿងមិនខុសកាលណាបុគ្គលធ្វើរឿងមិនខុសហើយរមែងមិនសូវនឹងមានភាពសោកសៅកាលណាភាពសោកសៅមិនមានហើយចិត្តក៏ជ្រះស្រឡះល្អទ្វារនៃសុគតិក៏នឹងបើកប៉ុន្តែបើមនុស្សប្រព្រឹត្តរឿងខុសច្រើនអកុសលកម្មដែលកើតឡើងពីរឿងខុសនោះមានច្រើនបែបច្រើនយ៉ាងសេចក្តីសោកសៅសម្រោកសម្រែងក៏មានច្រើនកាលណាសេចក្តីសោកសៅសម្រោកសម្រែងមានច្រើនទោសនៃអបាយភូមិក៏បើកទ្វារសម្រាប់បុគ្គលពួកនោះដូចគ្នាអញ្ចឹងមនុស្សដែលទៅអបាយភូមិមិនមែនមនុស្សធ្វើបុណ្យច្រើនឬធ្វើបាបច្រើនអីតែម្យ៉ាងទេមនុស្សដែលទៅអបាយភូមិគឺថាជាមនុស្សដែលមានចិត្តសោកសៅច្រើនមានចិត្តសៅមងច្រើនមានមន្ទិលក្នុងចិត្តច្រើននឹងហើយជាផ្លូវដែលដំណើរទៅអបាយភូមិនោះដូចជាពនាងមលកាបានថ្វាយទានចំពោះព្រះអរិយបុគ្គលផងបានថ្វាយទានចំពោះព្រះសម្មាសម្ពុទ្ធផងប៉ុន្តែពេលស្លាប់ទៅភ្លាមនៅតែចុះនរកព្រោះអាស្រ័យអីព្រោះអាស្រ័យចិត្តសោកសៅជាកតាសឹកចម្រោកសម្ដែងជាកតាចុងក្រោយហើយបុគ្គលពួកខ្លះបានធ្វើបាបកម្មដ៏ច្រើនប៉ុន្តែទៀបនឹងមរណាទៅបាន ទទួលការអប់រំចិត្តចិត្តមិនមានសេចក្តីសោកសៅចិត្តមិនមានសេចក្តីភ័យខ្លាចតក់ស្លុតនិងសោកស្ដាយជាមួយរឿងទង្វើដែលបានធ្វើចិត្តជ្រះស្រឡះល្អហើយក៏មានតែកើតក្នុងឋានសួគ៌ទេវលោកក៏តែមានអញ្ចឹងគឺថាដែលពោលមកខាងដើមនេះមិនមែនចង់ឲ្យបញ្ជាក់ថាយើងមិនបាច់ធ្វើបុណ្យអីទេមិនបាច់ធ្វើបាបអីទេគ្រាន់តែធ្វើចិត្តកុំឲ្យសោកសៅទៅបានតែកម្មដ្ឋានសួគ៌មិនមែនមានន័យយ៉ាងទេចង់បញ្ជាក់ថាទង្វើដែលយើងធ្វើប្រចាំថ្ងៃនេះហើយដែលជាកត្តាជំរុញផ្លូវចិត្តរបស់យើងឲ្យសោកសៅឬរីករាយកាលណាបើយើងក្នុងជីវិតប្រចាំថ្ងៃប្រព្រឹត្តរឿងដែលត្រូវដែលជាសមាជីវៈដែលជាសមាវិញ្ញាណឬក៏ជាសមាកមន្តៈជាដើមនោះគឺថាកាលណាដែលយើងប្រព្រឹត្តត្រូវដោយកាយវិចារនិងចិត្តនេះកាលណារឿងដែលជារឿងត្រឹមត្រូវនឹងមានបណ្ដើមកភាពសោកសៅឬមិនមានកើតឡើងដល់យើងទេប៉ុន្តែបើយើងសន្សំរឿងដែលជាទោសរឿងដែលជាកំហុសនោះរឿងទាំងអស់នោះវានឹងបង្កើនភាពសោកសៅសម្រាប់សម្រែងឲ្យដល់យើងតមទាប់ឥតឈប់ឈរហើយផលរបស់ភាពសោកសៅមានអបាយភូមិជាប្រធានផលនៃសេចក្តីសោមនស្សក្នុងអារម្មណ៍ទាំងឡាយចំពោះរមែងមាននៅសុគតិសួគ៌ជាប្រធាននឹងតាំងនៅដោយបញ្ចៈរាងកាយគ្រប់អវយវៈនៅឡើយក៏មាននឹងគឺថារឿងទាំងអស់លើលោកនឹងមិនមែនស្ថិតនៅលើចង់ហើយគ្រាន់តែចង់មួយយ៉ាងហើយបានទេបើគ្មានអ្វីគ្រាន់តែតែចង់ហើយបាននោះគឺមិនមានព្រោះថាអ្វីគ្រប់យ៉ាងសឹកតែជាការសិសៈវិចិត្ររបស់កម្មយ៉ាងពិតប្រាកដកម្មគឺទង្វើដែលយើងបានធ្វើប្រចាំថ្ងៃហ្នឹងនឹងផ្សំពីផលនៃទង្វើដែលយើងបានធ្វើមកក្នុងកាលកន្លងដោយតែខ្ញុំកណ្ដាលម្ចាស់អញ្ចឹងខ្ញុំកណ្ដាលម្ចាស់ពីដើមមកមិនជាអ្នកមានអធិស្រ័យសម្ដែងធម៌អីទេគឺថាមិនចង់រុញរាក្នុងការសម្ដែងពេញតែអធិស្រ័យក្នុងការនៅស្ងាត់ដេកស្ងាត់ដើរស្ងាត់អង្គុយស្ងាត់ឬក៏សងំស្ងាត់មិនជាពេញអធិស្រ័យក្នុងការរស់នៅចំណោមមនុស្សនិគមឬក៏ថាពេញអធិស្រ័យក្នុងការគៀងគរនៅបរិស័ទដោយធម៌មកពិសេសទេសនាឬថាដោយប្រយោគកថាណាណានោះគឺថាពីដើមមកមិនជាមានអធិស្រ័យបែបនោះទេប៉ុន្តែសព្វថ្ងៃដោយការប្រែប្រួលដោយហេតុនិងបច្ច័យធ្វើខ្ញុំកណ្ដាលខ្ញុំមិនជាអ្នកពេញអធិស្រ័យក្នុងការរស់នៅចំណោមមនុស្សតែត្រូវរស់នៅក្នុងចំណោមមនុស្សជាអ្នកមិនពេញអធិស្រ័យក្នុងការកាត់ដើរកាត់នៅវងមនុស្សតែបែរជាត្រឡប់មកត្រូវដើរឆ្លងកាត់នៃវងមនុស្សចេញពីវិស័យមនុស្សដែលមានការរុញរាក្នុងការសម្ដែងនៅព្រះធម៌បែរជាទទួលភារៈជាអ្នកដែលត្រូវសម្ដែងព្រះធម៌ទៅវិញលោកទាំងឡាយឃើញទេហេតុយ៉ាងនេះមិនបានតាមយើងចង់ទេគឺអាស្រ័យការសិសៈការវិចិត្ររបស់ទង្វើដែលធ្លាប់សាងហើយឲ្យផលមកព្រោះហេតុដូចម្ដេចទៅទើបខ្ញុំកណ្ដាលខ្ញុំមានអធិស្រ័យរុញរាក្នុងការសម្ដែងធម៌លោកទាំងឡាយត្រូវជ្រាបថាការសម្ដែងនៅធម៌វិសេសទេសនាប្រែថាជាការអប់រំទូមានដល់បរិស័ទពេលអប់រំទូមាននេះទោះយើងធ្វើហើយក៏ដោយមិនធ្លាប់ធ្វើហើយក៏ដោយយើងល្អបរិសុទ្ធហើយក៏ដោយយើងមិនទាន់ល្អបរិសុទ្ធហើយក៏ដោយក៏ការទូមានរបស់យើងនេះដាច់ខាតត្រូវតែយកពាក្យអប់រំល្អល្អយកមកលើកដើម្បីប្រកាសសម្ដែងចុះបើលើកយកពាក្យល្អមកប្រកាសសម្ដែងសោះហេតុដីម្ដេចទើបរុញរាហេតុដែលរុញរានោះព្រោះថាធម្មតាកាលណាប្រកាសសម្ដែងទៅហើយនៅព្រះធម៌ក្តីព្រះវិន័យក្តីព្រះសូត្រក្តីព្រះអភិធម្មក្តីកាលណាប្រកាសទៅចំពោះជនពួកបុគ្គលដែលជ្រះថ្លាហើយខ្វះបញ្ញាគ្រប់គ្រាន់នោះ នឹងធ្វើឲ្យកើតទៅជារឿងផ្សេងប៉ុន្តែបើប្រកាសទៅហើយចំពោះបុគ្គលដែលមិនមែនជាអ្នកជ្រះថ្លាវិញនោះនឹងរឹងរិតកើតទៅជារឿងផ្សេងជាពិសេសគឺអតិកោក្នុងសាសនានឹងឯងធម្មតាសត្វលោកនេះមិនបានប្រកាន់យកនៅលទ្ធិសាសនាដោយគ្រប់ជ្រុងជ្រោយនោះទេប៉ុន្តែច្រើនតែយកទស្សនៈដែលជាគំនិតផ្ទាល់ខ្លួនឬក៏ការគិតផ្ទាល់ខ្លួនបូកផ្សំជាមួយនឹងភាពប្រាថ្នានៅលៀបសក្ការៈខ្លះឬក៏មានភាពច្រណែនហួងហែងខ្លះបង្កើតឲ្យបានជាពួកជាក្រុមក្រោមមលុបសាសនាតែមួយដោយមិនព្រមស្ដាប់ហេតុនិងផលពិនិត្យមើលអំពីបច្ច័យជាពិសេសគុណទោសហេតុដែលកើតឡើងអាស្រ័យកម្មជាអ្នកសិស្សៈលើលោកនេះមនុស្សប្រកបដោយធម៌ច្រើនជាងមនុស្សប្រកបដោយទិដ្ឋិឬក៏មនុស្សដែលប្រកបដោយទិដ្ឋិឬប្រកបដោយធម៌ច្រើនជាងបានន័យថាមនុស្សដែលប្រកបដោយទិដ្ឋិច្រើនជាងមនុស្សដែលប្រកបដោយធម៌អញ្ចឹងហើយទិដ្ឋិនេះមិនប្រកាន់ខ្លួនទេទិដ្ឋិនេះវាចូលទៅជ្រាបនៅក្នុងបុគ្គលដែលមានវណ្ណៈអន់ថយវណ្ណៈមធ្យមវណ្ណៈខ្ពង់ខ្ពស់វាទៅស្ថិតនៅក្នុងសាមណៈជីព្រាមប្រសង់ធម្មាចារគ្រូអាចារ្យឬក៏ថាអ្នកឯណាទាំងអស់គឺថាច្រើនប្រកបដោយទិដ្ឋិជាជាងមាននៅធម៌ដោយសម្គាល់ថាគេមិនប្រសើរជាងខ្លួនទោះប្រព្រឹត្តនៅធម៌មិនសមដល់ខ្លួនគេមិនដូចខ្លួនគេខុសដោយសម្គាល់ត្រង់ដែលថាគេប្រណិប័តខុសអំពីខ្លួនជាដើមត្រង់នេះហើយដែលជាអ្នកប្រកាន់ដោយទិដ្ឋិទិដ្ឋិនេះប្រកាន់ដោយបើកចំហក៏មានប្រកាន់ដោយលាក់កំបាំងក៏មានអ្នកខ្លះបង្កើតនៅទិដ្ឋិរបស់ខ្លួននេះដើរទៅចាក់ទៅបញ្ជ្រាបគ្រប់ស្រទាប់វណ្ណៈដោយសំអាងថាការប្រណិប័តរបស់ខ្លួនល្អប្រសើរត្រឹមត្រូវទិដ្ឋិខ្លះមិនអាចបញ្ចេញមុខជាសាធារណៈបានប៉ុន្តែទៅបញ្ជ្រាបក្នុងទីស្ងាត់កំបាំងក៏បង្កើតឲ្យកើតជាពួកគណៈក្រុមយូរយូរទៅបង្កឲ្យមានភាពបែកបាក់រង្គោះរង្គើសម្រាប់ផ្ទៃក្នុងសាសនាជាដើមបញ្ហាជាតិក៏ដូចគ្នាកាលណាតែនិយាយទៅដល់ពាក្យថាស្នេហាជាតិតើមានបុគ្គលរូបណាដែលមិនប្រកាសថាខ្លួនជាអ្នកស្នេហាជាអ្នកស្រឡាញ់ប៉ុន្តែសួរថាការស្រឡាញ់របស់បុគ្គលនោះតិចជាងគ្នាឬច្រើនជាងគ្នាទេត្រង់កន្លែងនេះមិនសូវជាខុសគ្នាប៉ុន្មានទេប៉ុន្តែអ្វីដែលខុសគ្នានោះគឺទស្សនៈនិងទិដ្ឋិទៅវិញដែលធ្វើឲ្យមនុស្សភ័ន្តច្រឡំហើយបង្កើតនៅការខុសត្រូវវាស់ស្ទង់គ្នាតាមតែទិដ្ឋិយូរយូរលែងអីនឹងឲ្យប្រទេសជាតិនេះបែកបាក់ដូចគ្នាតាមពិតទៅក្បួនខ្នាតក្នុងសាសនាក៏មានសម្ដែងសពគ្រប់បែបយ៉ាងតែទាំងអស់ហ្នឹងគ្រាន់តែមនុស្សប្រកាន់ដោយទិដ្ឋិនិងទស្សនៈទេដែលលើកយកជ្រុងមួយមកគប់ជ្រុងមួយធ្វើឲ្យជ្រកក្នុងដំបូលតែមួយហើយរង្គើរង្គើតែក្នុងផ្ទះខ្លួនឯងហ្នឹងកាលដែលជ្រកក្រោមដំបូលប្រទេសជាតិមួយហើយមាននៅទិដ្ឋិនិងទស្សនៈផ្សេងគ្នាផ្ទុយគ្នាក៏បង្កឲ្យកើតទៅជាសត្រូវជាមួយនឹងគ្នាបាននេះទាំងអស់នេះ គឺដោយច្រើនទៅក្នុងសម័យបច្ចុប្បន្នកើតឡើងអំពីវិទ្យដែលសំណាក់មួយមួយចោទសួរគ្នាកើតឡើងអំពីទិដ្ឋិដែលសំណាក់មួយមួយប្រកាសសម្ដែងគ្នាឲ្យអ្នកដែលជ្រះថ្លានឹងខ្លួនបានស្ដាប់ហើយអ្នកដែលជ្រះថ្លានោះក៏ប្រកាន់មមតាមពាក្យទូមានរបស់អាចារ្យរបស់ខ្លួនត្រង់នេះហើយដែលធ្វើឲ្យខ្ញុំបកដាខ្ញុំតាំងតែពីដើមមកមិនមែនជាអ្នកពេញអធិស្ឋានក្នុងការសម្ដែងនៅព្រះធម៌ទេព្រោះខ្ញុំបកដាឃើញពីហេតុដែលមិនគួរនឹងសម្ដែងក្នុងកាលជាបច្ចុប្បន្នព្រោះព្រះធម៌នេះត្រូវគ្នាដោយឧបនិស្ស័យមិនមែនសម្ដែងមួយគាថាហើយប្រារព្ធចំពោះមនុស្សក្នុងវត្តដាក់នេះទាំងមូលទេអញ្ចឹងហើយការសម្ដែងទៅត្រូវអធិស្ឋាននឹងបរិស័ទពួកនេះក៏ប្រកាសថានឹងខុសអធិស្ឋានចំពោះបរិស័ទពួកនោះមិនខានត្រង់នេះហើយដែលសត្វលោកមិនបានជាអ្នកប្រកាន់ធម៌ឲ្យមមមួនប្រែផ្ទុយទៅជាអ្នកប្រកាន់ទិដ្ឋិវិញបង្កឲ្យកើតទៅជាចំនួនសាសនាហើយចំនួនសាសនានេះមិនចំណេញអ្វីក្រៅពីការបែកបាក់ប្រទេសជាតិបែកបាក់កម្លាំងសាមគ្គីខ្មែរនិងខ្មែរបងនិងប្អូនកូននិងចៅមើលមុខគ្នាមិនត្រូវនោះទេនេះជារឿងដែលលោកទាំងឡាយក៏បីគិតដូចជាខ្ញុំបកណាខ្ញុំចាស់តែងតែប្រកាសសម្ដែងអញ្ចឹងទៅអ្នកដែលជ្រះថ្លាខ្ញុំបកណាដែលច្រើនទៅច្រើនតែជ្រុលហួសទៅជឿទៅលើអ្វីផ្សេងដែលមិនមែនជាទីពឹងជាប់លាប់ជាក់លាក់សម្រាប់ខ្លួនប៉ុន្តែអ្នកដែលមិនជ្រះថ្លាទៅក៏ស្ដាប់ភ័ន្តច្រឡំថាទៅជារឿងដែលអូសទាញបរិស័ទឲ្យស្ថិតនៅក្នុងអន្ទាក់ដោយប្រការណាមួយអញ្ចឹងទៅប៉ុន្តែការដែលប្រកាសសម្ដែងរបស់ខ្ញុំបកណាខ្ញុំគ្រាន់តែចង់ចង្អុលបង្ហាញពីការពិតនៃភាពពិតរបស់លោកនឹងឯងថាវាមានសភាពយ៉ាងនេះវាមានដំណើរយ៉ាងនោះព្រោះអាស្រ័យហេតុយ៉ាងនេះជាដើមប៉ុន្តែពេលដែលស្ដាប់ទៅបើមនុស្សជាប់ដោយទិដ្ឋិណាមួយហើយក៏ច្រើនតែអូសទាញឲ្យចូលទៅក្នុងទិដ្ឋិមួយនោះធ្វើឲ្យកើតទៅជាអតិកោផ្សេងផ្សេងជាដើមចឹងហើយទៅខ្ញុំកណ្ដាលខ្ញុំចេះតែប្រកាសថាដល់រដូវវស្សានេះគឺថាសុំសម្រាព្រោះឃើញទោសក៏កើតឡើងពីអត្តកោផ្សេងផ្សេងដែលនាំឲ្យទៅជាហេតុនាំឲ្យទៅជាបច្ច័យនៃការបែកបាក់ជាពិសេសក្នុងបុព្វហេតុជំនឿសាសនាជាដើមប៉ុន្តែដែលយើងទាំងឡាយព្រមឈប់នេះមិនមែនពោលថាយើងជាអ្នកប្រកាន់ខុសឬក៏ប្រណិប័តខុសអ្វីនោះទេប៉ុន្តែដើម្បីសម្រួលដល់ស្ថានភាពដែលគួរឲ្យស្ថិតនៅប្រសើរនិងស្ថានភាពដែលមិនគួរឲ្យស្ងប់រងាប់ទៅអាស្រ័យពេលវេលាហ្នឹងឯងលោកទាំងឡាយលើលោកនេះណាគ្មានអ្វីដែលបណ្ដោយពិសោធន៍ការពិតជាជាងពេលវេលានោះទេមានតែពេលវេលាទេដែលជាអ្នកបន្សោតបង្ហាញបើកកកាយឲ្យឃើញអំពីភាពពិតនិងភាពមិនពិតនៃលោកនេះដរាបណាថ្ងៃមិនទាន់លិចពេលវេលាដែលព្រះអាទិត្យមិនទាន់អស់ស្ដង់គត់នោះភាពពិតនៃភាពងងឹតអន្តកាលនឹងមិនមានប្រកបចំពោះសត្វលោកទេប៉ុន្តែដរាបណាព្រះអាទិត្យមិនទាន់រះឡើងអរុណមិនទាន់រះឡើងគឺភាពពិតនៃពន្លឺភ្លឺស្វាងក្នុងលោកនេះក៏មិនទាន់ជាក់ច្បាស់ចំពោះលោកដែរអញ្ចឹងហើយយើងសប្តាហ៍ថ្ងៃនេះមិនមែនកំពុងតែស្ថិតនៅក្នុងយុគអន្តកាលនោះទេប៉ុន្តែក៏មិនមែនតែកំពុងរស់នៅក្នុងភាពភ្លឺស្វាងដែរតែយើងស្ថិតនៅក្នុងចន្លោះនៃភាពភ្លឺស្វាងនិងភាពអន្តកាលភាពអន្តកាលហេតុដូចម្ដេចទើបពោលថាយើងមិនស្ថិតនៅក្នុងភាពអន្តកាលព្រោះដោយសារថា យើងនៅមានព្រះពុទ្ធសាសនានៅឡើយដែលជាសាសនាសម្រាប់ទូមានបំភ្លឺប៉ុន្តែបើដូច្នោះហេតុដូចម្ដេចទៅពោលថាយើងមិនស្ថិតនៅក្នុងភាពភ្លឺស្វាងព្រោះថាព្រះបរមគ្រូនៃយើងព្រះអង្គបរិនិព្វានបាត់ទៅហើយដោយសារតែព្រះបរមគ្រូនៃយើងបរិនិព្វានទៅដូច្នេះហើយទើបអស់អ្នកផ្ទៀងផ្ទាត់ដល់បរិស័ទឥឡូវសំណាក់គ្រូមួយមួយច្រើនតែទាយចិត្តព្រះបានន័យថាពោលសម្ដែងព្រះធម៌តាមតែខ្លួនចេះទៅហើយប្រកាសថានឹងហើយជាពុទ្ធដីកាព្រះអង្គសម្ដែងអញ្ចឹងព្រះអង្គសម្ដែងអញ្ចឹងទាំងដែលមិនច្បាស់ថាគោលបំណងនៃព្រះពុទ្ធអង្គសម្ដែងក្នុងកាលនោះតើព្រះអង្គមានពុទ្ធបំណងយ៉ាងដូចម្ដេចផងនោះដូចជារឿងតិរច្ឆានវិជ្ជាអីជាដើមអញ្ចឹងទៅព្រះពុទ្ធអង្គប្រកាសសម្ដែងពីតិរច្ឆានវិជ្ជាក្នុងសម័យនោះពុទ្ធបំណងព្រោះហេតុយ៉ាងនេះដល់តែសត្វលោកសពថ្ងៃទាញឲ្យចូលគ្រប់រឿងហើយប្រកាន់ថានោះជាពុទ្ធបំណងថានោះជាពុទ្ធដីកាធ្វើឲ្យកើតជាចំនួនសាសនាភាពរ៉ាំរ៉ៃនៃការបែកបាក់រវាងជំនឿនិងជំនឿពុទ្ធសាសនាសពថ្ងៃមានច្រើនប្រទេសប៉ុន្តែបើចាប់ប្រទេសទាំងអស់នោះយកមកផ្ទៀងផ្ទាត់ថាប្រទេសមួយណាប្រណិប័តត្រឹមត្រូវរកអត់ឃើញទេព្រោះថាព្រះពុទ្ធសាសនានេះវេលាណាដែលចូលទៅតាំងនៅក្នុងប្រទេសណាគឺសម្របខ្លួនតាមរបៀបរបបរបស់ប្រទេសនោះអញ្ចឹងហើយប្រពៃណីជនជាតិធ្លាប់មានដូចម្ដេចពេលដែលព្រះពុទ្ធសាសនាចូលមកដល់ក៏បន្សាំខ្លួនបែបនោះទៅពុទ្ធសាសនាយើងមានភ្ជុំបិណ្ឌមានចូលឆ្នាំមានកឋិនហែអកកកៈពុទ្ធសាសនាប្រទេសខ្លះមានដែរកឋិនអីហ្នឹងតែអត់មានភ្ជុំបិណ្ឌអត់មានចូលឆ្នាំអីទេកឋិនអីមានដែរតែរបៀបរបបក៏មិនដូចគ្នារហូតដល់ប្រទេសខ្លះមានការប្រើប្រាស់ស្បង់ជីវរខុសគ្នាការប្រើប្រាស់បាតខុសគ្នាទន្ទឹមនឹងនោះសោតសំបីតែព្រះពុទ្ធសាសនាស្ថិតក្នុងប្រទេសតែមួយហើយនោះក៏នៅតែបង្កើតជានិកាយ2ឬ3ប្រទេសខ្លះមានដល់9និកាយដូចជាភូមិអីពុទ្ធសាសនាមាន9និកាយថៃមាន3និកាយកម្ពុជាមាន2និកាយជាដើមស្រីលង្កាមាន4តាមនិកាយមួយមួយនោះទៀតសោតក៏ប្រកាន់ការប្រណិប័តคล้ายៗពីគ្នាទៅទៀតនេះជាបើចាប់ទាំងអស់គ្នាមកផ្ទៀងផ្ទាត់គឺថានិកាយមួយមួយទាញរកតែភាពត្រឹមត្រូវរៀងៗខ្លួនហើយក្នុងចំណោមនិកាយមួយនោះទៀតក៏បែងចែកជាបច្ចជាពួកជាក្រុមយកត្រូវរៀងៗខ្លួនដែរមានអ្នកណាដែលព្រមខុសនោះមានទេអត់ដោយសារតែគ្មានអ្នកព្រមខុសនឹងហើយទើបខ្ញុំបកណាខ្ញុំពោលថាមនុស្សសប្តាហ៍ថ្ងៃប្រកបដោយទិដ្ឋិច្រើនជាជាងប្រកបដោយធម៌ខ្លួនមិនចេះខុសចាប់តែប៉ុណ្ណេះនេះរឿងទាំងអស់ប្រកាសឡើងព្រោះទិដ្ឋិជាចម្បងហើយទិដ្ឋិនឹងមានះណាតតឹងតតែងមិនព្រមស្ដាប់មិនព្រមញោមមិនព្រមជឿទេគឺអំណាចនៃមានះហ្នឹងគឺថាធំធេងជាជាងអំណាចភាពត្រឹមត្រូវទៅទៀតណាបើមនុស្សទម្លាក់ចោលនៅមានះប្រកាន់យកភាពត្រឹមត្រូវមកប្រកាន់ភ្ជាប់មិនជាសូវកើតទុកមួម៉ងសៅម៉ងឬក៏ថាស្ដាយក្រោយអីទេជាច្រើនជួបប្រទះព្រោះតែថាហេតុដែលមានមានះជាប់ខ្លួនមានះរហូតបាត់បង់នៃជំនឿមានះរហូតដល់ជឿងប់ងល់ពេកមានះរហូតដល់ឆ្លោះប្រកែកគ្នាព្រោះជំនឿមានះបែកបាក់គ្នាព្រោះតែការជឿនិងការមិនជឿដែលទង្វើទាំងអស់នេះគឺថាស្ថិតនៅក្នុងខ្លួនបុគ្គលម្នាក់ម្នាក់សោះប៉ុន្តែទាញឲ្យទៅជារឿងដែលកើតឡើងវឹកវរបានធ្វើឲ្យ បាត់បង់នៅភាពរុងរឿងត្រចះត្រចង់របស់ពូជសាសន៍ខ្លួនឯជាដើមនេះគឺដើមហេតុគឺកើតឡើងពីមាននេះកូនឆ្លោះនឹងម្ដាយព្រោះមាននេះរបស់កូនមានម្ដាយឆ្លោះនឹងកូនព្រោះថាមាននេះរបស់ម្ដាយមានមានអ្នកណាព្រមទទួលថាខ្លួនខុសបើមានមនុស្សព្រមទទួលថាខ្លួនខុសមនុស្សមិនឆ្លោះគ្នាទេមនុស្សពីរនាក់ឆ្លោះគ្នាដោយសារតែដដើមត្រូវរៀងខ្លួនហ្នឹងឯងតែបើមនុស្សពីរនាក់ដឹងតែខ្លួនខុសលែងរៀងខ្លួនទៅអត់ឆ្លោះគ្នាកើតទេប្តីប្រពន្ធក៏ដូចគ្នាគ្រួសារក៏ដូចគ្នាសង្គមជាតិក៏ដូចគ្នាអរិយធម៌វប្បធម៌អីហ្នឹងក៏ថាដូចគ្នាសឹកតែអ្នកចេះសឹកតែអ្នកត្រូវហើយចំណេញបានតែឆ្លោះគ្នាបើអញ្ចឹងសុកចិត្តធ្វើមិនចេះទៅល្អជាជាងបានមកវិញនៅការមិនឆ្លោះគ្នាមិនបែកបាក់គ្នាដែរអញ្ចឹងយើងមើលបដនំនេះធ្វើអ្នកចេះណាស់បកើនតែមានអ្នកធ្វើអ្នកចេះណាស់អប់រំគេទូមានព្រានបដៅថាឲ្យចេះខន្តីអធិស្រ័យអត់ធ្មត់ស្គាល់ខុសស្គាល់ត្រូវប៉ុន្តែគ្មានទេដកតែក្បាលមេក្រូទៅចាក់រុកឆ្កឹះឆ្កៀលឌៀមដាមរុកគួនទាំងតែមនុស្សមិនធ្លាប់មានសត្រូវនឹងគ្នាផងក៏មានដែរទាំងដែលមនុស្សនោះមិនធ្លាប់ទៅជាអ្នកដែលប្រទុះនឹងគ្នាសោះក៏មានដែរព្រោះតែអីព្រោះតែប្រកាន់ទិដ្ឋិហ្នឹងឯងប្រកាន់ថាអញចាស់ជាងអញក្រាន់បើជាងផ្លូវហ្នឹងអញដើរមុនឬក៏អីអញ្ចឹងទៅរឿងដើរមុននិងដើរក្រោយមិនតែជាបន្ទាត់សម្រាប់មកវាស់ថាខុសឬត្រូវឯណាឥឡូវអ្នកចូលទៅក្នុងវត្តនេះចូលទៅឥឡូវម៉ោងឥឡូវហ្នឹងដើរចូលទៅមុនឃើញមនុស្សច្រើននឹង5ម៉ោងក្រោយមានមនុស្សម្នាក់ទៀតដើរកាត់តាមផ្លូវនឹងដែរហើយឃើញមនុស្សតិចហើយមនុស្សទាំងពីរហ្នឹងមកប្រកាន់ថាអញទៅវត្តថ្ងៃហ្នឹងមនុស្សច្រើនណាស់ហើយម្នាក់ទៀតមកជេរថាឯងទៅថ្ងៃណាទៅថ្ងៃទី9គ្មានទេគ្មានមនុស្សទេស្ងាត់ជ្រាបគ្រាន់តែខុសម៉ោងចេញចូលតែប៉ុណ្ណឹងភាពខុសគ្នាកើតឡើងអញ្ចឹងអញ្ចឹងមានអីដែលដូចគ្នាបើមនុស្សប្រកាន់ភាពត្រូវរៀងខ្លួនប៉ុន្តែបើលើកមកវែកញែកវិនិច្ឆ័យថាអូអ្នកឯងទៅក្នុងម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាមនុស្សច្រើនមែនហើយខ្ញុំទៅម៉ោងប៉ុណ្ណេះវេលាប៉ុណ្ណេះប្រហែលជាគេត្រឡប់ទៅផ្ទះវិញហើយបើប្រកាន់ឃើញអញ្ចឹងទៅឈប់ឆ្លោះគ្នាបាត់ហើយសម្គាល់ថាអូប្រហែលជាគេអ្នកដើមមុននោះជួបរឿងបែបនេះហើយហើយឬក៏អញជាអ្នកដើមមុនជួបរឿងបែបនេះហើយគ្នាដែលជាអ្នកក្រោយនោះដើររឿងបែបនោះជួបរឿងបែបនោះហើយអីចឹងគេដែរប៉ុន្តែមនុស្សយើងណាស់តែយកគ្រាន់មាត់ថាមិនចង់គ្រាន់ប៉ុន្តែចិត្តចេះតែចង់យកធ្វើគ្រាន់ទៅវាបញ្ជាមាត់ឲ្យទៅនិយាយឲ្យតែគ្រាន់ដល់តែមាត់ប្រកាន់ថាខ្លួនជាអ្នកគ្រាន់ហើយគឺថាអ្នកផ្សេងមាននរណាដែលប្រសើរជាងខ្លួនបើខ្លួនបើមាត់កំពុងតែលើកថាខ្លួនជាអ្នកគ្រាន់បាត់ទៅហើយប៉ុន្តែបើចិត្តដឹងថារឿងហ្នឹងអូវាអញ្ចឹងមាត់នៅឲ្យស្ងៀមឬក៏ថានិយាយតាមថារឿងហ្នឹងវាអញ្ចឹងហើយព្រោះហេតុយ៉ាងហ្នឹងអ្នកណាមានឧបនិស្ស័យណាប្រកាន់យកបែបហ្នឹងចុះគឺថាមិនកើតជាបញ្ហាអីទេកើតជាបញ្ហាអីទេប៉ុន្តែក៏លេខមកមើលអ្នកដែលស្ដាប់វិញគឺថាសូមបង្កើតបញ្ញាជាសមាធិឲ្យច្រើនជាជាងជំនឿឬក៏មិនជំនឿអ្នកដែលមានជំនឿបើកាលណាពេកគេហៅថាងងើលប៉ុន្តែអ្នកដែលអត់ជំនឿបើពេកគេហៅថាអសទ្ធាជាអ្នកមិនមានសទ្ធាឬក៏បើខ្លាំងពេកគេហៅថាថ្មិលក៏មានដែរព្រោះថាជាមនុស្សអត់ជំនឿមនុស្សមានជំនឿពេកហៅថាងងើលមនុស្សអត់ជំនឿពេកគេហៅថាថ្មិលអញ្ចឹងទាំងអ្នកមិនមានជំនឿទាំងអ្នកមានជំនឿ គប្បីធ្វើម៉េចឲ្យស្ថិតនៅក្នុងទិដ្ឋិមួយដែលប្រកបដោយសមាទិដ្ឋិចេះត្រេះរិះពិចារណាឲ្យបានត្រឹមត្រូវកុំតាមគេញាក់កុំតាមគេថាកុំតាមគេបង្ហាញ គេបង្ហាញគេបង្អួតព្រោះថាលោកទាំងឡាយត្រូវចាំទុកថារឿងពិតលើលោកនេះណាមិនសូវឲ្យមនុស្សជក់ចិត្តដិតអារម្មណ៍ជាជាងរឿងសម្ដែងប្រមាណទេព្រោះថារឿងសម្ដែងគេស្គាល់ក្នុងការសម្ដែងដើម្បីឆក់យកនៅមโนសញ្ចេតនាអារម្មណ៍របស់យើងឲ្យចូលទៅមើលគេដើម្បីជាប្រយោជន៍ណាមួយជាដើមប៉ុន្តែរឿងពិតគឺកើតឡើងមិនដើម្បីអ្នកណាឃើញអ្នកណាមើលអ្នកណាមិនមើលទេតែវាកើតឡើងព្រោះបច្ច័យនៃភាពពិតរបស់វាយ៉ាងហ្នឹងយើងសប្តាហ៍ថ្ងៃនៅក្នុងរោងអង្គុយស្ដាប់ធម៌ហ្នឹងមានអ្នកធ្លាប់មើលរឿងទេហ៎អត់ធ្លាប់មើលរឿងទេធ្លាប់ទេដូចមិនជឿតែអត់ធ្លាប់មើលរឿងធ្លាប់ហេតុអីបានមើលរឿងព្រោះរឿងហ្នឹងវាល្អមើលមែនទេចុះហេតុអ្វីបានរឿងហ្នឹងល្អមើលព្រោះគេលេងដើម្បីឲ្យមានអ្នកមើលនឹងហើយប៉ុន្តែរឿងពិតវាមានខ្វល់ថាអ្នកណាទៅមើលវាឬមិនមើលវាអត់ខ្វល់ទេតែវាត្រូវកើតគឺកើតចឹងទៅមកនេះដូចឡានបើកក្រោយខ្នងយើងចឹងភាពពិតគឺឡានបើកអញ្ចឹងគ្មានខ្វល់អ្នកណាមើលមិនមើលទេគឺថាឡានត្រូវតែបើកអញ្ចឹងភាពពិតអញ្ចឹងប៉ុន្តែមនុស្សមិនបានមើលភាពពិតនៃការបើកនោះទេមកមើលការសម្ដែងប៉ុន្តែសម្ដែងក្នុងទីនេះមិនមែនសម្ដែងឲ្យគេមើលទេតែសម្ដែងឲ្យគេស្ដាប់អញ្ចឹងការសម្ដែងនេះវាពិតទេវាថាពិតក៏បានថាមិនពិតក៏បានព្រោះការពិតពិតត្រឹមតែថាជាការសម្ដែងប៉ុន្តែភាពមិនពិតគឺថាលើកយកនៅអតីតឬក៏អនាគតមកសម្ដែងរឿងទាំងអស់នោះមិនគ្រាន់តែស្ដាប់ហើយមកមើលឃើញថាវាមានសភាពបែបណាទេត្រូវការឆ្លងកាត់ចរន្តគិតសិនចរន្តពិចារណាសិនដើម្បីឲ្យបានជាប្រយោជន៍ក្នុងជីវិតប្រចាំថ្ងៃរឿងអនាគតជាមេរៀនឲ្យយើងបានរឿងអតីតក៏ជាមេរៀនដែលយើងបានដែររឿងទាំងពីរនេះជាមេរៀនសម្រាប់ឲ្យយើងមកបន្ស៊ាំក្នុងការរស់នៅប្រចាំថ្ងៃយើងធ្លាប់ឆ្លងកាត់សង្គ្រាមហើយយើងខ្លាចសង្គ្រាមកាលដែលធ្លាប់ឆ្លងកាត់សង្គ្រាមជារឿងរបស់អតីតរឿងដែលខ្លាចកើតសង្គ្រាមជារឿងរបស់អនាគតប៉ុន្តែការខ្លាចនិងការធ្លាប់បូកមកគឺឲ្យមានសន្តិភាពក្នុងរាល់ថ្ងៃព្រោះយើងធ្លាប់ឆ្លងកាត់អារឿងមុនខ្លាចវាអញ្ចឹងទៀតហើយអាខ្លាចអញ្ចឹងទៀតនឹងហើយជាអនាគតបូកជាមួយនឹងអតីតសប្តាហ៍ថ្ងៃមនុស្សមិនមានហិង្សានឹងគ្នាព្រោះខ្លាចកើតសង្គ្រាមម្ដងទៀតជាប្រយោជន៍ទេអញ្ចឹងអនាគតហើយអតីតវាបូកចូលគ្នាវាបានប្រយោជន៍អញ្ចឹងយើងធ្លាប់កើតជាកូនអ្នកក្រហើយយើងខ្លាចក្រអារឿងខ្លាចក្រជារឿងរបស់អតីតរបស់អនាគតតែអារឿងដែលធ្លាប់ក្រជារឿងរបស់អនាគតធ្វើឲ្យយើងមានជីវភាពប្រសើរក្នុងបច្ចុប្បន្នព្រោះរឿងខ្លាចហើយនឹងរឿងកន្លងបូកចូលគ្នាយើងសុខក្នុងបច្ចុប្បន្នរឿងគឺអញ្ចឹងឯងមិនមែនអនាគតសឹកតែអត់ប្រយោជន៍ក៏មិនមែនអតីតសឹកតែអត់ប្រយោជន៍ទេពាក្យសម្ដីដែលយើងលើកមកជាទ្រឹស្ដីនិយាយថាកុំខ្វល់ពីអតីតគ្រាន់តែជារឿងកន្លងទេកុំខ្វល់ពីអនាគតគ្រាន់តែជារឿងស្រមើស្រមៃទេប៉ុន្តែបើគ្មានរឿងកន្លងបូកចូលគ្នាជាមួយនឹងរឿងស្រមើស្រមៃតើបានភាពពិតបច្ចុប្បន្នមកពីណាតែប៉ុណ្្នឹងឯងដែលយើងឆ្លោះគ្នាតែរឿងក៏តែប៉ុណ្្នឹងដែរនេះអញ្ចឹងចឹងសូមឲ្យលោកទាំងឡាយធ្វើដូចម្ដេចត្រេះរិះពិចារណាផងមុនស្ដាប់មុនជឿហើយអ្នកស្ដាប់ហ្នឹងមួយផ្នែកហើយប៉ុន្តែមួយផ្នែកទៀតគឺអ្នកនិយាយគឺតែយើងត្រូវប្រើភាសានិយាយបែបម៉េចកុំឲ្យលើសដល់តែយើងនិយាយឲ្យលើសវាកើតជារឿងដែលខុសហេខ្ញុំអត់និយាយណាខ្ញុំសរសេរតើវាអត់ខុសគ្នាទេមកតបឲ្យ4ទេអញ្ចឹងដែរអញ្ចឹងគឺថាដើមហេតុគឺតែយើងអត់ច្បាស់លាស់ហើយអ្នកដែលមិនច្បាស់លាស់ហ្នឹងគឺថា បើកុំស្មានឲ្យហួសដឹងណាកុំស្មានឲ្យជាងដឹងស្មានក្នុងរឿងដែលខ្លួនអាចដឹងបានណាតែកុំស្មានក្នុងរឿងដែលហួសដឹងតែស្មានហួសដឹងខុសហើយហើយតែខុសហើយយើងកំពុងតែចូលជាចំណែកមួយដែលធ្វើឲ្យខុសនេះអញ្ចឹងមិនដឹងសុខចិត្តឆ្លើយថាមិនដឹងចប់សុខទៀតមិនសូវក្តៅក្រហាយណាស់តែយើងធ្វើស្មានឲ្យហួសដឹងដែរមិនដឹងតម្រឹមឈើទេណាដឹងជ្រាបនេះចឹងទៅព្រោះតែអាការដែលស្មានជាងដឹងហ្នឹងវាមិនទៅដែលល្អជាអីមនុស្សខូចខាតប្រយោជន៍អីចឹងទៅដឹងដូចប្រហែលថ្ងៃនេះវត្តដាក់រោងបុណ្យនៅវត្តមនុស្សចេះតែស្មានតគ្នាទៅខ្លះថាបុណ្យឆ្លងនេះខ្លះថាបុណ្យឆ្លងនោះខ្លះថាថ្ងៃនេះខ្លះថាថ្ងៃនោះស្ដាប់មើលទៅសឹកតែខុសហ្នឹងបានពីណាបានពីស្មានស្មានពីណាស្មានជាងដឹងហ្នឹងចឹងអញ្ចឹងទៅរឿងពិតដឹងតែប្រហែលអ្នកនោះដល់រឿងដឹងតគ្នាច្រើនដឹងតគ្នាដឹងពីអ្នកមិនច្បាស់ទៅចិត្តតែទៅទៅទៀតទៅបែកអូហូស្ទឹងអញ្ចឹងទៅថ្ងៃហ្នឹងឃើញអញ្ជើញមកប្រពាក់ប្រពងទៅនឹងអញ្ចឹងជួនកាលរោងបុណ្យធ្វើទុកខែក្រោយអីចឹងទៅយើងមកខែនេះអីចឹងទៅហ្នឹងហើយឬក៏ថារោងយើងធ្វើទុកខែនេះយើងមកខែក្រោយអីចឹងទៅអានឹងចឹងហើយតែយើងមកខ្វះតំណែងជាក់លាក់ក៏ខាតខាតខាតដល់ខាតទៅវាចំណេញអីចំណេញតែថាចាញ់បញ្ឆោតឬក៏ថាចាញ់ការមិនពិតដោយយើងមិនច្បាស់លាស់ខ្លួនឯងជាដើមនឹងចឹងអាត្មាលើក្មេងៗមកសួរថាព្រះអង្គឮថាបុណ្យថ្ងៃ15 16 17អីចឹងទៅបុណ្យឆ្លងស្ពានឆ្លងបន្ទប់ទឹកអីចឹងទៅឆ្លងណាបើស្ពានធ្វើមិនទាន់ហើយផងហ្នឹងហើយនេះឆ្លងបន្ទប់ទឹកបន្ទប់ទឹកអីក៏បន្ទប់ទឹកគេធ្វើវ៉ាក់សាំងក្រោយបាសសាំងទឹកនឹងមិនទាន់ហើយផងមិនទាន់ឆ្លងអីហ្នឹងហើយហ្នឹងយើងគិតណាមានអីពិចារណាច្បាស់លាស់ណាខ្ញុំកណាអាត្មាប្រកាសកាលពីកាលឆ្លងរហាត់ទឹកនោះខ្ញុំប្រកាសណាប្រកាសឲ្យតាតាអ្នកចំណិតជឿជាក់បានមានតែពីរទេមានតែប្រធានគណៈកម្មការមួយហើយនឹងគ្រូសោតស្ដាំមួយតែក្រៅពីនឹងនរណាក៏មិនអាចមានព័ត៌មានពិតជាក់លាក់ជូនអស់លោកដែរអត់ជឿព្រះអង្គហ្នឹងហើយចេះតែជឿឯណាដែលព្រះអង្គអត់បានទេសនាមផងហ្នឹងហើយគេហៅថាចេះជាងរឹងហ្នឹងហើយមកចំណាំប្រើពាក្យថាចេះជាងរឹងគឺថាអញ្ចឹងហ្នឹងហើយបើដឹងតំណឹងប្រាប់ជាក់លាក់ថាអ្នកនេះហើយដែលជាតំណឹងទុកចិត្តបានយើងខំទៅជឿទៅតំណឹងជួនកាលពីសន្តិសុខទៅជួនកាលពីពជាការពារផងទៅតែសួរអីពជាការពារតែព្រះអង្គនៅក្នុងអូពជាការពារនៅលើអូមិនទៅដឹងព្រះអង្គនៅក្នុងអូប៉ុណ្ណឹងជឿនោះជឿខុសហើយអញ្ចឹងចាំមិនថាចេះជាងរឹងគឺថាយើងអត់ស្ដាប់អ្វីដែលពាក្យផ្ដែផ្ដាំមកព្រះអង្គអញ្ចឹងទៅអញ្ចឹងខ្ញុំកណ្ដាលខ្ញុំពោលអញ្ចឹងតែខែ6ហ្នឹងមិនសូវនៅវត្តទេព្រោះខែ6ហ្នឹងជាប់កម្មវិធីក្នុងក្រៅខេត្តហ្នឹងរាល់ថ្ងៃថ្ងៃនេះគឺថាបុណ្យនេះក៏គេមិនមែន100ថ្ងៃថ្ងៃហ្នឹងទេបែបលើសផងគឺខ្វះក៏មិនដឹងប៉ុន្តែ ដាក់ថ្ងៃគ្នាហ្នឹងដាក់តាំងពីប្រហែលខែមុនមកដើម្បីថាបានធ្វើបុណ្យថ្ងៃហ្នឹងហើយចេះតែទៅឲ្យអស់កម្មវិធីដើម្បីខែ7ហ្នឹងសម្រាប់ខែ7ហ្នឹងមានកម្មវិធីត្រឹមតែថ្ងៃទី15ទេហ្នឹងដោយសារទទួលមកពី3 4ខែមុនមកជ្រុលអញ្ចឹងគឺថាមានកម្មវិធីដែលបានគ្រោងទុកហើយមានត្រឹមតែថ្ងៃទី15ខែ7គឺថាចប់កម្មវិធីថ្មីគឺមិនទាន់ទទួលទេអញ្ចឹងហើយប្រគុណណាគុណម្ចាស់គ្រប់ព្រះអង្គមិនបាច់ដាក់លិខិតនិមន្តមកទេនាំតែពិបាកណាព្រោះភាពជាក់ស្ដែងគឺថាដល់រដូវវស្សាហើយណាមិនស្រួលទេភ្លៀងផ្គររន្ទះជាពិសេសគឺថាដល់រដូវប្រកបស្រែចម្ការហើយធ្វើស្រែធ្វើចម្ការសិនទៅហ្នឹងហើយអេបើអញ្ចឹងមកវត្តថាមកវត្តក៏ពិបាកដែរព្រោះក្រែងមិនជួបព្រះអង្គហ្នឹងអញ្ចឹងហើយយើងតែឈ្នះឯណាអង្គុយចាំហ្នឹងហើយអង្គុយចាំបើព្រះអង្គនៅក្បែរអីទៅអីទៅអីទេបើនៅឆ្ងាយឧទាហរណ៍តែខ្ញុំកណាអាត្មាទៅចាំភាសាតែនៅអូរ៉ាល់អីចឹងឧទាហរណ៍ណាហើយចាំមកមិនអញ្ចឹងវាខាតខាតណាខាតខាតហ្នឹងគឺថាខាតពេលវេលាខាតប្រយោជន៍ព្រោះតែមិនជឿព្រះអង្គនេះចឹងទៅណាអើបើយើងចង់មកអីចាំដល់ភ្ជុំបិណ្ឌអីតែជារដូវបុណ្យទានអីចឹងទៅហ្នឹងហើយតារដូវកឋិនអីចឹងទៅណាចេញភាសាអីទៅនឹងគឺថាឱកាសច្រើនជាជាងបច្ចុប្បន្នដែលជាឱកាសចង្អៀតឱកាសចង្អៀតព្រោះថារដូវចូលព្រះវស្សាហើយគឺថាសង្ឃគប្បីចូលអភិរមសិក្សារៀនសូត្រសង្ងំនៅក្នុងកម្មដ្ឋានជាដើមជាកតបកិច្ចរបស់សង្ឃគប្បីធ្វើព្រះអង្គមិនឲ្យសង្ឃឆ្វេងឆ្វេងឆ្វាចសម័យដែលចូលវស្សាដោយសារតែឃើញទោសអំពីរដូវមានភ្លៀងមានស្រូវមានស្រែមានសត្វដែលមើលទៅមិនគប្បីមិនសមប្រសើរនឹងហើយបានព្រះអង្គឲ្យសង្ឃនៅស្ងៀមអីចឹងទៅអញ្ចឹងគឺថាយើងគប្បីសង្គ្រោះដល់សង្ឃនឹងហើយជាបុណ្យនោះគឺថាយើងគប្បីសង្គ្រោះដោយការត្រឹមត្រូវផ្ចិតផ្ចង់តាមក្បួនខ្នាតរបស់យើងកុំចង់ព្រោះថាលើលោកនោះដូចខ្ញុំបកណាសម្ដែងខាងដើមអញ្ចឹងថាអត់មានរឿងអ្វីដែលធ្វើឲ្យយើងបានដូចបំណងគ្រប់រឿងទេក្រៅពីហេតុបច្ច័យរបស់កម្មដោយឧទាហរណ៍ថាយើងចង់មកជួបខ្ញុំកណានៅវត្តអញ្ចឹងមកខ្ញុំកណាស្មានមិននៅនឹងវត្តតើនឹងចង់ដូចម្ដេចនឹងបានជួបមិនបានជួបទេនឹងអញ្ចឹងណាអញ្ចឹងមិនមែនថាគ្រាន់តែចង់មួយយ៉ាងក៏បានទេបើតើតែអាស្រ័យហេតុបច្ច័យគ្រប់ចំនួនទើបធ្វើឲ្យយើងបានអញ្ចឹងយើងកុំអង្គុយតែចង់ណាចង់មើលកាលវេលាដូចចង់មកចង់ថ្ងៃហ្នឹងអញ្ចឹងចង់ទៅត្រូវឃើញតែមកទៅជួបទេហ្នឹងហើយហ្នឹងចង់ត្រូវចង់ខុសថាមកថ្ងៃណាដែលមិននៅឲ្យចេះតែថាចង់ណាចង់ណាកើតទេអាត្មាអញ្ចេះលោកហ្នឹងអាត្មារាល់ថ្ងៃជាមនុស្សបើអាត្មាកើតអ្នកតាទៅចេះតែអុជធូបបន់ទៅបន្តិចទៅនេះបន្តិចទៅនោះទៅណាហ្នឹងហើយហ្នឹងហើយបើតែកើតជាអ្នកតាអុជធូបបន់ហើយអូនេះទៅនោះបន្តិចទៅចេះតែទៅបានតាមគេអុជធូបបន់អីចឹងទៅតែយើងមនុស្សទៅឯណាបានតាមការអុជធូបបន់របស់មនុស្សហ្នឹងហ្នឹងហើយជួនកាលអាត្មាអត់នៅវត្តណាសង្វេគដែរអស់លោកខ្លះលោកអញ្ជើញមកពីឆ្ងាយអញ្ចឹងទៅណាច់តែចង់ជួបពេកអុជទៀនហើយអុជធូបទៀតហើយថ្វាយអង្គមកន្លែងដីហ្នឹងទៅថាសុំឲ្យព្រះអង្គមកអីចឹងទៅហើយកម្មវិធីនៅជាប់ឲ្យស្ទឹងត្រែងអីចឹងទៅហើយតែមករបៀបម៉េចហ្នឹងអញ្ចឹងដឹងដែរបំណងនោះពីអស់លោកឲ្យធូបបន់អីអញ្ចឹងទៅប៉ុន្តែមកមិនកើតហ្នឹងជួនកាលស្មានហ្នឹងនៅពងទេសនាឲ្យខេតឯណាឯណីចឹងទៅឯនេះស្មានហ្នឹងចាប់ដើមឲ្យធូបបន់បាត់ហើយព្រោះរៀងយប់ហើយនោះ បន់ម៉ោង4មិនឈ្នះបន់ម៉ោង6 6មិនឈ្នះបន់ម៉ោង8 8មិនឈ្នះមកដណ្ដប់យប់នឹងអង្គុយបន់កើតចិត្តមិនដាច់អញ្ចឹងទៅក៏សុកចិត្តឲ្យតកងគ្នាបើកឡានពីឆ្ងាយមកដល់ម៉ោង10មកដណ្ដប់ជួបទៅឃើញទេខ្ញុំឲ្យធុបបន់ដូចបំណងមែនដល់កន្លែងណាដែលឆ្ងាយពេកទៅទៀតណាព្រះអង្គអើយខ្ញុំឲ្យធុបបន់2ថ្ងៃហើយទើបបានជួបថ្ងៃហ្នឹងនេះចាមិនថាសត្វមនុស្សណាអញ្ចឹងហ្នឹងហ្នឹងតែទោះជួសជាយ៉ាងណាក៏ដោយបំណងអស់លោកមិនមែនជាបំណងអាក្រក់អីទេជាបំណងចង់បានសេចក្តីសុខជាបំណងល្អសម្រាប់ខ្លួនអស់លោកហើយប៉ុន្តែសូមឲ្យបំណងល្អនេះស្ថិតនៅក្នុងសតិសម្បញ្ញៈមួយដែលប្រកបដោយសមាធិជាអ្នកយល់ឃើញត្រូវជាអ្នកប្រកបត្រូវដើម្បីជាសេចក្តីសុខដើម្បីជាសេចក្តីចម្រើនដើម្បីជាប្រយោជន៍អស់កាលជាអង្វែងតរៀងទៅ។